បានព្រះយេញោមពុទ្ធបរិស័ទទាំងអស់គ្នាយេញោមនៅខាងក្រោយការងាររួចហើយសូមអញ្ជើញមកទាំងអស់គ្នាដើម្បីនឹងចាប់ផ្ដើមកម្មវិធីបុណ្យរបស់យេញោមទាំងអស់គ្នាជាដំបូងខ្ញុំព្រះករណាអាត្មាភាពសូមនមស្ការថ្វាយបង្គំចំពោះគុណព្រះតនត្រ័យគុណព្រះពុទ្ធគុណព្រះធម៌និងគុណព្រះសង្ឃនឹងសូមនមស្ការចំពោះព្រះធរណធិរៈគុណព្រះអង្គដែលមានព្រះវត្តមាននៅក្នុងពិធីបុណ្យនេះសូមចម្រើនពរញាតិញោមពុទ្ធបរិស័ទទាំងអស់ជាពិសេសគឺញោមប្រុសញោមស្រីជាម្ចាស់ដើមទៀនជាធានតាមបុណ្យដែលមានសទ្ធាជ្រះថ្លាជាយូរខែឆ្នាំណាស់មកហើយតែតាមដើមមកគឺញោមសូសើលៀបបានរៀបចំបុណ្យបច្ច័យបួននេះជាយូរណាស់មកហើយតែពីឆ្នាំហើយញោមណាឆ្នាំហើយតែមិនការឈប់សោះតែពីឆ្នាំហើយអញ្ចឹងមានន័យថាបុណ្យរបស់ញោមកើតអស់រយៈកាលពីឆ្នាំហើយបុណ្យការឡើងដោយការគិតបុណ្យការឡើងដោយការនិយាយបុណ្យការឡើងដោយការធ្វើចឹងការគិតការនិយាយការធ្វើនឹងមានចាប់តាំងពីថ្ងៃដំបូងរហូតដល់ថ្ងៃនេះដែលលោកហៅថាអបដចេតនាមន្តចេតនាបរមប្រចេតនាចេតនាកើតមាននៅពេលមុនធ្វើបុណ្យចេតនាកើតមាននៅពេលកំពុងតែធ្វើបុណ្យចេតនាកើតមានពេលដែលធ្វើបុណ្យរួចហើយចេតនាគឺបំណងជ្រះថ្លាក្នុងការធ្វើបុណ្យកុសលរបស់ជាតិយើងពុទ្ធបរិស័ទទាំងអស់គ្នាអញ្ចឹងមានសារៀបជាមនុស្សដំបូងតែជាអ្នកមានគំនិតចង់ធ្វើបុណ្យហ្នឹងក៏ចែកផ្សេងៗក៏ស្របតាមយុវតាមចឹងបុណ្យហ្នឹងក៏កើតឡើងតាមដប់កាលការរួមសាមគ្គីគ្នាជាឯកច្ឆន្ទរហូតមកដល់ពេលហ្នឹងចឹងសូមអនុមោទនាព្រះអង្គចំពោះបុណ្យកុសលៀបយងពុទ្ធបរិស័ទឯកានមានអស់រយៈកាល2ឆ្នាំយល់មកច្រើនណាស់បងអញ្ចឹងថ្ងៃនេះជាថ្ងៃសុខមួយកើតខែទុតិយាសាទឆ្នាំចសម្រាប់ទិស័កពុទ្ធសករាជ2562ត្រូវនៅថ្ងៃទី13ខែកក្កដាគ្រិស្តសករាជ2018ជាថ្ងៃសូត្រមួនកម្មវិធីបុណ្យដែលញាតិញោមពុទ្ធបរិស័ទចង់ធ្វើនៅក្នុងឱកាសនេះមានដូចតទៅទី1គឺការនមស្ការចំពោះគុណព្រះតនត្រ័យទី2សមាទាននឹងអ្នកចសលទី3ចម្រើននៅព្រះប្រសង្ខេបទី4ស្ដាប់ព្រះសង្ឃបង្ហាញព្រះធម៌ទេសនាទី5ប្រមូលកសលផលបុណ្យគ្រប់យ៉ាងញោមបានបំពេញតាំងពីដើមរហូតមកដល់ថ្ងៃនេះឱ
កាសនេះប្រទិសជូនទៅដល់បព្វការីជួនមានមេត្តាបេតាជីដូនជីតាញាតិកាទាំងប្រពីកណ្ដាលដែលបានបាក់បែកចែកឋានក្នុងការលោកខាងមកហើយជាពិសេសគឺស្វាមីរបស់ញោមនិងឪពុករបស់ញោមពុកបង្កើតពុកក្មេកមានមិត្តជិតឆ្ងាយបង្កើតនិងក្មេកទាំងអស់ដែលជាញាតិការទាំងអំពីតតាចឹងយើងបានបន់បានកសលគឺសេចក្តីសុខសេចក្តីចម្រើនដល់ខ្លួនគ្រប់ខ្លួនជាអ្នកធ្វើឬហើយយើងនឹងទេសកសលជូនទៅដល់អស់លោកទាំងអស់នោះហើយមិនត្រឹមតែអស់លោកទាំងអស់នោះគឺយើងទេសជូនទៅដល់សពសត្វទាំងអស់ដែលមាននៅក្នុងវាលវត្តអសង្សារស្លាប់ការស្លាប់មិនដឹងនៅទីណាព្រោះយើងតាំងចិត្តឧទ្ទិសកុសលផលបុណ្យទាំងអស់នៅដើមគ្រប់គ្នាចឹងហើយសូមយោងទាំងអស់ដែលមានសទ្ធាជ្រះថ្លាព្រោះទានរសាសរភាវនានៅក្នុងពិធីបុណ្យនេះដែលយោងថាតបុណ្យបច្ច័យ4បុណ្យចម្រើនជួនបុណ្យកតាញូចឹងសូមយោងញោមពុទ្ធបរិស័ទទាំងអស់រៀបចំកាយវិការចិត្តដើម្បីឲ្យឋិតនៅក្នុងកម្មវិធីបុណ្យទាំងអស់បានបុណ្យបានកសលបានច្រើននិងឧទ្ទិសកសលជូនទៅដល់អស់លោកសពសត្វទាំងអស់បានច្រើនសូមអនុមោទនីសូមអនុមោទនីបុណ្យបច្ច័យ4ចម្រើនបច្ចុប្បន្ននិងកតញ្ញូសូមអនុមោទនីសូមអនុមោទនាកម្មវិធីបុណ្យនៅក្នុងថ្ងៃសូត្រមន្តនេះសូមអនុមោទនាសូមអនុមោទនាណាមសក្ការថ្វាយបង្គំចំពោះគុណព្រះរតនត្រ័យសូមអនុមោទនាដូច្នេះសូមជឿទៅលើតាទៅបោះនេះនឹងអ្នកដែលទៀតទៀតតាមបុណ្យទៀតចំកាយចាចិត្តដើម្បីនឹងនមស្ការបរតនត្រ័យថ្វាយគុំព្រះជាមួយនឹងយើងខ្ញុំដោយតទៅនមោតាសៈភិក្ខុវេតោអរិយតោសម្មាសម្ពុទ្ធតាសៈនមោតាសៈភិក្ខុវេតោអរិយសោភៈកាវីអង្គរហំសម្មាសម្ពុទ្ធោវេជាចរណសម្បន្នោសុគតោលោកកាវិទូអនុត្តរោបុរិសត្តមមសារតិសត្ថាទេវមនុសាអ្នកមានមីតាញ្ញាពុទ្ធ
ប្រសើរគួរសូមអា
ណាភៀនងវនធាមីចេតយំសាបេងសាបខានិសុខតិនទេតាំងសារីរកាភៀនតំមហាពុទ្ធិនវត្តរូបានសាកលាំងសាក់ទាខ្ញុំសូមថ្វាយបង្គំជួបព្រះបរមម្ចាស់ឯងព្រមទាំងព្រះសារីរិទ្ធិធាននៃព្រះពុទ្ធនិងមហាពោធិព្រឹកបែបួននឹកដោយលំអត់លំអោចិត្តបរិសុទ្ធលើកំផង់អញ្ចាលីនិងព្រះពុទ្ធរូបតំណាងអង្គព្រះមុនីដែលឋិតនៅគ្រប់ទីឋាននានានោះទាំងអស់ហើយដែលជានៃគុណព្រះមានបុណ្យប្រសើរខ្ពស់តែតែងតែរំលោះរំដោះទុក្ខព្រៃអន្តរាយសូមឲ្យខ្ញុំបានសុខគ្លៀតចាក់ទុកធំទាំងឡាយសិនត្រូវទួតចិត្តឆ្ងាយសូមឲ្យថ្លៃមកជាមិត្តសូមតន់ព្រះអរិយយៈមេត្រីថ្លៃនេះសិនសូមបានឃើញធម៌ព្រឹកសូមដូចចិត្តប្រាថ្នាជឿបែបរបស់សំណែនយើងសមាធិនៅនិច្ចសិនឧបការសៈយ៉ាងយ៉ាងផងទេវិសុំវិសុំរកអញ្ញថាយៈទេសារមេនិសហបញ្ចសីលានិច្ចាមៈទុតិយំពេទ្យញ្ញាញ្ញំផេវិសុំវិសុំរកអនត្ថាយៈទេសរណេនសហបញ្ចសីលានិច្ចាមៈតតតិយំពេទ្យញ្ញាញ្ញំផេវិសុំវិសុំរកអនត្ថាយៈទេសរណេនសហបញ្ចសីលានិច្ចាមៈអនុគ្គហង្កថាសីលានិច្ចាមៈធម្មទេនៈមោតសសោជវៈតោអរហតោសម្មាសម្ពុទ្ធាសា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 ន ៈមោតសសោជវៈតោអរហតោសម្មាសម្ពុទ្ធាសាន ៈមោតសសោជវៈតោអរហតោសម្មាសម្ពុទ្ធាសាបតេហំសរណំកេចហាមិពុទ្ធេសរណំ
ារណាងកេចហាមីខមមេសារណាងកេចហាមីសង្ឃាំងសារណាងកេចហាមីសង្ឃាំងសារណាងកេចហាមីឧទេយំបេពុទ្ធហង្សសារណាងកេចហាមីឧទេយំបេពុទ្ធហង្សសារណាងឧទេយំបេតហមង្សរណាងកេចហាមីឧទេយំបេខមង្សរណាងកេចហាមីឧទេយំបេសង្ឃាំងសរណាងកេចហាមីឧទេយំបេសង្ឃាំងសរណាងកេចហាមីតតេយំបេពុទ្ធហង្សរណាងកេចហាមីតតេយំបេពុទ្ធហង្សរណាងកេចហាមីតតេយំបេតហមង្សរណាងកេចហាមីតតេយំបេធម្មង្សរណាងកេចហាមីតតេយំបេសង្ឃាំងសរណាងកេចហាមីតតេយំបេសង្ឃាំងសរណាងកេចហាមីតេសរណកហណិងបរិបណ្ណិងអាមេអន្តេបណាតិបតាវេរមណីសិកហាបតិងសមាទិយាមីបណាតិបតាវេរមណីសិកហាបតិងសមាទិយាមីអតនិយតិនិយវេរមណីសិកហាបតិងសមាទិយាមីអតនិយតិនិយវេរមណីសិក្ខាបទំសម្មាទិយាមិកម្មេសុមិច្ឆាចារាវេរមណីសិក្ខាបទំសម្មាទិយាមិកម្មេសុមិច្ឆាចារាវេរមណីសិក្ខាបទំសម្មាទិយាមិមុសាវាទិវេរមណីសិក្ខាបទំសម្មាទិយាមិមុសាវាទិវេរមណីសិក្ខាបទំសម្មាទិយាមិសុរាមេរយមជ្ជបមាទតហនាវេរមណីសិក្ខាបទំសម្មាទិយាមិសុរាមេរយមជ្ជបមាទតហនាវេរមណីសិក្ខាបទំសម្មាទិយាមិអិមានិបញ្ចសិក្ខាបទានិសាទកង្កតវាអបបមាទេនៈនិច្ចកលੰងសមាលខេតបិងសីលេនសុខទាំងយន្តិសត្វទាំងឡាយបានប្រកាន់ឋានសុខព្រោះសិលសីលេនភុក្ខសម្បទា
សត្វទាំងឡាយបរិបូរទៅដោយភោគៈពូគឺទ្រព្យសម្បត្តិទៅព្រោះសិលសីលេនដបទាំងយន្តេសត្វទាំងឡាយបានទៅកាន់ទីរបបទុកពូគឺព្រះនិព្វានក៏ព្រោះសិលតស្មាសីលังវិសោធយីព្រោះហេតុនោះហើយសត្វសត្វបរោះទាំងអស់អ្នករសានៅលិចសាលកបីរសាឲ្យបរិបោបរិទ្ធកុំឲ្យសៅមកឡើយសាធុសាធុសាធុវិបត្តិបតិយាសពសន្តតិសិលាសតតុគុនិសាយបតតាំព្រមរំលងរាវិបត្តិបតិយាសពសន្តតិសិលាសពបៃមិនិសាយបតតាំព្រមរំលងកលានវិបត្តិបតិយាសពសន្តតិសិលាសពរូបនិសាយបតតាំព្រមរំលងកលានសូមប្រកាសណាទាំងឡាយចម្រើនព្រះបរិទ្ធិជាយមង្គលដើម្បីការពៀមជៀសនៅវិបត្តិទាំងឡាយគឺស្ដីអត្រៃនឹងគួងអើបានញ៉ាំទុកញ៉ាំភ័យញ៉ាំរូបរបស់ឲ្យវិនីបាទទៅសាគេកំមេចរូបេងគិរិសេខារន្តតេចន្តលខេវិមេនេតិបេរតេចគិមេតរុវណកហនេកេអវតំមេកេតេបំមេញាណតទេវិចលតលវិសមេយខកានធម្មនិយខិយសន្តន្តសន្តិកេញាណមុនិការវិកណំសន្តវមេសន្តន្តតម្មសវនខានឡោអយមបតន្តតម្មសវនខានឡោអយមបតន្តតម្មសវនខានឡោអយមបតន្តមុទសៈវេតោអរហតោសម្មាសម្ពុទ្ធសញ្ញមុទ្ធសពកវេតោអរហតោសម្មាសម្ពុទ្ធសញ្ញមុទ្ធសពកវេតោអរហតោសម្មាសម្ពុទ្ធសសារណំកាយចាមេតំមំសារណំកាយចាមេសង្ខំសារណំកាយចាមេទុក្ខយំភវខំសារណំកាយចាមេទុក្ខយំបេតំមំសារណំកាយចាមេទុក្ខយំបេសង្ខំសារណំកាយចាមេតតិយំបេពន្ធំសារណំកាយចាមេតតិយំបេតំមំសារណំកាយចាមេតតិយំបេសង្ខំសារណំកាយចាមេសម្ពុទ្ធេហត
វិសញ្ចតវេតសញ្ចសហសកេបញ្ចសតសហសនិណមេមិសរសអហង សំធម្មញ្ចសង្ខញ្ចអតរេណណមេមិហង នមការណោភិយវេណហន្តវាសัพพะวาจเวอเนกาอันตรายะภิเวนะสันโตหะเสสะตะสัมปวันเทปัญจปัญญาสัญญัจจตเวสัตสหัสเกตัสสะตะสหัสนิณเมเมเสรสะอะหังเตสังกัมมัญจะสังขัญจะอัตตะเรณะเมเมหังนัมมะการานุปิยเวนะหันวาสัพเพอปาทะเวอเนกาอันตรายะภิเวนะสันโตอะเสสะตะสัมปันเทนะวันตรสะเททัจจาตะไลสะสะหัสเกเวสะเทสะทะสะหัสเนนะเมเมเสรสะอะหังเตสังธัมมัญจะสังขัญจะอัตตะเรณะนะเมเมหังนัมมะการานุปิยเวนะหันตวาสัพเพอปาทะเวอเนกาอันตรายะภิเวนะสันโตอาเสสะตะสันตังสันเตจาตะเตสารณะสารณะเอทะโลกันตะเรเวพรหมเมพรหมเมยะคุณกนกานาเชียวะทาสัพพกาลังเอเตอายันตเตเวียวรกนกะมะเยเมรุเรียเจวะสันตาสันตาสังสะเหธัมมะเนวะระวัจจะนังสะตะมะกังสะมะกังสะเปสะจะกะวะเลสะยะกะเทเวะจะพระมะนะยังธัมมะเหปัญญาสัพพสัมปันเทสัทธังสัพเพตังนะโมตัสสะสัมมาคียะสัสเนรตาปะมาตะระหิตาหันตุอระหังวิเศษสัทธาสัสนาสัจจโลกาสวา
ទេភវតុសាបតិអសាសនំបច្ចលកំទេវាព្រះខន្ធុសាបតិអសាធម្មតសហសាពេហញាតិទេយញ្ចកវេតសវាសានិចន្តិយងសុសតិវកាសង្ឃន្តិយន្តាបេណេវេជានិងសមង្គលញ្ចកវាលសហសេសុតៈសសុជេណតតកង្កលំជាតានយាវៈប្រមនិវេសនាយ៉ាងលោកលាថោទេសេសេសាបបាបវេនិងនានយ៉ាងសតវាសបតកេហេមិញ្ចន្តាសង្ឃយានរិយតេកណោបេតំមង្គលន្តំភណមមហេបនិធានតោបាទាយតតាកតាសតសភារមិយោទេសឧបបារមិយោទេសភារមតបារមិយោបញ្ញមហាជាកេតេសោចរិយាបេតមភវេកពិវេកន្តិញជាតំអភិនាខមនិញបទានិចរិយាំពោធិផលំកេមិយរវិជយំសាបញ្ញត្តិញាណបដិវេធំលោកតរតំមេទេសាពេពេមេពុទ្ធគុណេអវិជ្ជធវាវេសយេសុបាការន្តរេសតិយាមរតិងបរតំករន្តោអយៈស្មាអនន្តេកវាលេសទេវតាយាសនំកានហន្តយញ្ចវេសាលិយំបរេរោគិមនសតវេកសម្បតានទេវតំយានកបមន្តរតិអភិសិបរៈតន្តំមហេយានមិធិពុតានិសមាកតានិភោមិយិវិយានិមហន្តលកេតតកតំទេវមនោសម្ពោចិតានពុទ្ធាននមាសមេសវតេហង្គយានមិធិពុតានិសមាកតានិភោមិយិវិ
But
តេកណាបតេកណានេកតវណ្ណលបន្តតេបតេកណេសាធុសាធុសាធុសំយោគទាំងអស់គ្នាតាមចិត្តដើម្បីស្ដាប់ព្រះសង្ឃសូត្រធម៌ដើម្បីប្រារព្ធនៅពុទ្ធវិស័យគឺព្រះពុទ្ធរូបដែលញោមបានជៀវពីទីផ្សេងផ្សេងមកតាមទំនៀមទម្លាប់ប្រពៃណីពុទ្ធសាសនាខ្មែរយើងយើងត្រូវអភិសេកដើម្បីឲ្យវត្ថុរូបរាងនៃព្រះសម្មាសម្ពុទ្ធខ្លាយទៅជាព្រះពុទ្ធជាពិតប្រកបសត្វទួងត្រាស់ដឹងហើយយើងគោរពបូជាចំពោះព្រះសម្មាសម្ពុទ្ធដើម្បីសេចក្តីសុខសេចក្តីចម្រើនរបស់យើងទាំងអស់គ្នាចាំខ្ញុំណាសូមរដ្ឋនីយព្រះអង្គធម៌ធឿននិមន្តចាប់ធ្វើខ្លីខ្លីសូមចម្រើនពរដល់យើងទាំងអស់ណាព្រោះពិធីចម្រើនព្រះបរិត្តក៏ជាប់ទៅហើយឥឡូវជួលដល់ពិធីអភិសេកបងណាអភិសេកមកពីអភិពុពវត្តសេចក្តិធិនុបច្ច័យប្រែថាកុំកុំមិនកើស្រោចស្រោបសិទ្ធិពូអញ្ចឹងនៅក្នុងពេលនេះយោបានជាវព្រះថ្មីបងណាហើយមិនតន់បានអភិសេកកាលពីមុនមកយើងសន្មតថាព្រះនៅជាឈើឬក៏ថ្មឬក៏ស៊ីម៉ង់តែពេលនេះយើងបំបត្តិពាក្យថាស៊ីម៉ង់ពាក្យថាថ្មពាក្យថាឈើចោលអស់ណាដើម្បីកុំកុំតម្កើងឲ្យខ្ពង់ខ្ពស់ឲ្យមានហៅថារិទ្ធមានអំណាចមានបារមីហ្នឹងហើយឲ្យមានហៅថាប្រធោ84000មកធម្មខណ្ឌណាស្រោចស្រពធម៌ទាំងអស់ហ្នឹងដើម្បីជុះនៅក្នុងពេលអភិស័យនេះក៏អញ្ចឹងបានន័យថាខ្មែរយើងទូទៅឲ្យតែជៀវព្រះមកថ្មីហើយមិនអស់ចិត្តទេត្រូវតែធ្វើជាវិធីពុទ្ធវិស័យឬអភិស័យដើម្បីស្រោចស្រពនៅគុណធម៌ដែលព្រះសម្មាសម្ពុទ្ធលោកបានត្រាស់ដឹងដល់អនុត្តរសម្មាសម្ពោធិញ្ញាណមកជាវិស័យសម្ពុទ្ធគឺធម៌ទាំង8មក4000ធម៌ខាងហ្នឹងបងណាដើម្បីស្រោចស្រពស្រោចចុះទៅបធម៌ទាំងហ្នឹងឲ្យទៅជាសម្ពុទ្ធពុទ្ធមេនបងចឹងដូចនេះហើយជាសង្ខេបខ្លីៗខ្ញុំណាតាមលោកគ្រូចារ្យអរិកាមានសន្និការបានមាននេះមិនឲ្យវិញប្រមាណទេក៏ប៉ុន្តែនៅក្នុងពិធីអភិសេកគឺយើងសូត្រធម៌ទាំងអស់គ្នាតាំងពីប្រសងតាំងពីញាតិញោមពុទ្ធបរិស័ទបងណាដើម្បីពុទ្ធដូចគ្នាតែអភិសេកនឹងដើម្បីលើកតម្កើងកាលព្រះទាំងអស់គ្នាសារអំពីគុណរបស់ព្រះទាំងអស់គ្នាបងណាអញ្ចឹងសូមអុជធូបអុជទៀនបន្តតិចតិចយកណាដើម្បីអភិសេកព្រះបងមកទៅយើងសូត្រមន្តបងឥឡូវយើងអភិសេកហើយញោមបានធ្វើបុណ្យក្នុងពេលនេះបាន២ផ្នែកបងណាផ្នែកទី1បុណ្យកតញ្ញុតៈវេទីហើយនឹងបច្ច័យ4
ជារដ្ឋជនទៅផ្នែកទី2បាទនេះតែអវិស័យព្រះយល់ណាហ្នឹងហើយអវិស័យព្រះបាទពុនច្រើនយល់ណាបាទពួកយើងក៏ស្រុកខ្មែរឲ្យតែធ្វើពុនជារដ្ឋជនពុនកាត់យល់តាមពីគេតែតិចព្រះយល់មកអវិស័យជាមួយគ្នាប៉ុណ្ណាតើគេបីគេរំលឹកឃើញថាព្រះក៏មានគុណមានអវិណាក៏មានគុណប៉ុណ្ណាហើយអវិស័យពុនគ្នាក្នុងពុនកាត់យល់ដូចគ្នាអវិស័យដែលមានច្រើនមានតាំងពីពុទ្ធិវិស័យមានតាវិដាអវិស័យព្រិជាអវិស័យបងណាហ្នឹងហើយតែក្នុងពេលនេះយកក៏ចាត់ទុកថាវិដាអវិស័យពុទ្ធិវិស័យណាចឹងរួមជាមួយគ្នាហើយកូនចៅក៏មានការតង្កុំកងយោគទៅដែរអវិស័យយោគមានតាអវិស័យបានតង្កុំកងយោគជាមេត្តាដ៏ពិសេសដែរប៉ុណ្ណាគេហៅថាសម្ញយមស័យណាអាវិស័យចំពោះជនដែលជាសម្ញដូចយោជាមេត្តាវិញណាជាមេត្តាគាត់នេះថាជនជាសម្ញគឺសម្រាប់បែកមេត្តារបស់កូនបាទចឹងនៅក្នុងពេលហ្នឹងបាទបួនបានមកសរចាយណាហើយតាំងពីថ្មអង្គជាមេត្តាបានពុទ្ធពុទ្ធអាវិស័យជាងនេះអត់ថាបុណ្យកតញ្ញូទៅកតញ្ញូអត់មានអវិស័យគ្រាចូលទេប៉ុន្តែពេលនេះយើងគ្រាចូលនឹងតវ៉ៃណាបើនិយាយចឹងតែក៏យកធ្វើចឹងដែរតាមមុនណាយកតែចង់បានចឹងដែរធ្វើចឹងដែរហើយក៏បើអីទេបើយកមានសមត្ថភាពធ្វើបានក៏ធ្វើបន្តមកចូលពេញព្រះនឹងមកដាក់ហិងទៀតនឹងពេញទៀតតាមមុនអត់ខ្លាញ់តែពីឫសូរចឹងថាបានប៉ុនបាទយកទុកនឹងសិនណាហើយយើងអភិសេកសូត្ររំលឹកនឹកគុណព្រះដោយខ្លីៗសិនហើយចាំយើងបាច់ការក្រោយបាទសូមអនុមោទនីសាធុសូមអនុមោទនីនមស្ការព្រះរតនត្រ័យដោយសង្ខេបបងប្អូនសូមអនុមោទនីសាធុអីតេបេសោភគ្គវេរហំសម្មាសម្ពុទ្ធោវេជាចរណសម្បន្នោសក្កតោលោកវិទូអមតរោពុរិសត្តមហាសារតិសតតេI'm not
ជាយាមីសុបតិបានណោយាកវតោសាវកសង្ឃោយុបតិបានណោយាកវតោសាវកសង្ឃោញាយុបតិបានណោយាកវតោសាវកសង្ឃោសំយុបតិឯបណេបានណោយកកវតោសាវកសង្ឃោយតិតំចន្តារិបរិសយុគិនិអតបរិសបង្ឃលាហេសភិកវតោសាវកសង្ឃោអាហុតិយោបោតិយោតខេតិយោអញ្ញលិករតិយោអតតរំវញ្ញខេតំលោកាសតិតំសុបតិបានណាតិគុណាសំយោតំសំភំសិរសញ្ញមេមេតញ្ញសំភំឥមេសការេអតិភយជយាមិអិញ្ជេវមៃចានតំណមសហៃយានណមសមានមរតនតយានយានបញ្ញាពិសានទាំងវិបលានអលតានតសានុពិវេនញាតានតរៃយោព្រះអរគុណណាអូកាសវន្តិមេផន្តេសកវេសំភានអបរតំអមតពេផន្តេមេយិកតំបញ្ញំសវិណាមកទីតាភំសវិណាកតំបញ្ញាមៃហំទិយតភំសទុសាទុអរវងទិមិភកវេសភំអបរតំកម្មតមេឧបសវេរតយេនកតំយកវេសវានអបរតំកម្មតំវេផន្តេឧបសកម្មំវេផន្តេឧបសកម្មំវេផន្តេអូ
មេបានទេព្រះកាវិសាពានអបារតានកម្មតមេបានទេមេយាកតំបញ្ញាសវិណាអនុមតិតាបានសវិណាนะปารมีสัมปันโนสังฆกะเวอิตะปะจีนะอุปปารมีสัมปันโนสังฆกะเวอิตะปะจีนะปารมันตะปารมีสัมปันโนสังฆกะเวสัมปันโนสังฆกะเวอิตะปะสีลอุปปารมีสัมปันโนสังฆกะเวอิตะปะสีลปารมันตะปารมีสัมปันโนสังฆกะเวอิตะปะปารมีสัมปันโนสังฆกะเวอิตะปะเนธัมมะอุปปารมีสัมปันโนสังฆกะเวอิตะปะเนธัมมะปารมันตะปารมีสัมปันโนสังฆกะเวเปตปัญญาปารมีสัมปันโนสังฆกะเวอิตะปะปัญญาอุปปารมีสัมปันโนสังฆกะเวอิตะปะปัญญาปารมีตะปารมีสัมปันโนสังวิยะเอตะเปเวรยังปารมีสัมปันโนสังฆกะเวอิตะเปเวรยังอุปปารมีสัมปันโนสังฆกะเวอิตะเปเวรยังมาตะปารมีสัมปันโนสังฆกะเวอิตะเปทันติปารมีสัมปันโนสังฆกะเวอิตะเปทันติอุปปารมีสัมปันโนสังฆกะเวอิตะเปทันติปารมาตะปารมีสัมปันโนสังฆกะเวอิตะปะสายจะปารมีสัมปันโนสังฆกะ
វាអិតិបិសញ្ញាឧបបបាព្រះមីសម្បត្តិសោតិកវាអិតិបិសញ្ញាបរមត្តបារមីសម្បត្តិសោតិកវាអិតិបិអត្តតនបារមីសម្បត្តិវិរិតិបិអត្តតានឧបបារមីសម្បត្តិសោភកវិរិតិបិអត្តតានបរមត្តបារមីសម្បត្តិសោភកវិរិតិបិមេតាបារមីសម្បត្តិព្រះត្រៃគុណពុទ្ធគុណពុទ្ធោនិងគុណព្រះសង្ឃ
សូមបាយបង្គំចំពោះព្រះធរានុធរៈព្រះអង្គដែលមានព្រះវត្តមាននៅក្នុងពិធីបុណ្យនេះសូមចម្រើនពរញាតិញោមពុទ្ធបរិស័ទទាំងអស់ដែលបានមកចូលរួមពិធីបុណ្យជាពិសេសគឺញោមប្រុសញោមស្រីតាមមកពីទីជិតទីឆ្ងាយបានរួបរួមគ្នាជាឯកច្ឆន្ទដើម្បីប្រារព្ធពិធីបុណ្យបច្ច័យបួនចម្រើនបជូនកតញ្ញូជូនទៅដល់អ្នកមានគុណគឺញោមសូសាលៀបដែលជាម្ដាយបង្កើតម្ដាយក្មេងជាលោកយាយហើយញាតិញោមបានធ្វើបុណ្យប្រឡងមកច្រើនដងដែរតាមដែលស្មាដឹងមានបុណ្យកឋិននេះជាដើមមកធ្វើបុណ្យនៅវត្តនេះទាំងថ្ងៃនេះញាតិញោមមានសទ្ធាជ្រះថ្លាធ្វើបុណ្យបច្ច័យបួនដើម្បីជូនទៅដល់ដែរជាអ្នកមានគុណចាំឱកាសនេះយើងទាំងអស់គ្នាយកនៅទេទៀនមានវត្ថុផ្សេងផ្សេងនឹងកាន់នៅចំពោះមុខញាតិញោមទាំងអស់គ្នានេះសុទ្ធតែជាទេទៀនកាលឡើងពីសទ្ធាជ្រះថ្លារបស់ញោមទាំងអស់គ្នាកាលចេញពីម្ដាយរបស់យើងផងកាលចេញពីជួនយើងផងហើយជាធម្មតាហ្នឹងយើងមានទេទៀនហ្នឹងពីរផ្នែកផ្នែកទី1គឺសម្រាប់ជូនទៅដល់គាត់ធ្វើបុណ្យធ្វើកុសលធ្វើទានចំពោះព្រះសង្ឃនៅក្នុងពិធីបុណ្យនេះហើយផ្នែកទី2នេះគឺជូនគាត់ផ្ទាល់ជូនគាត់ផ្ទាល់មានសម្លៀកបំពាក់មានលុយកាក់មានមាសប្រាក់ហើយយល់មកយកមានមាសមានប្រាក់ហ្នឹងយកជូនតាមជូនតាមបានដែរណាយល់មែនណាមានប្រាក់តែអត់មានដុល្លារខ្លះហ្នឹងប្រមូលដាក់ជូនគាត់កូនកូនហ្នឹងណាប្រមូលទូព្រាមកប៉ុន្តែ10ដុល្លារគឺស្ដាយយើងយើងមិនគាត់មិនត្រូវការអីទេប៉ុន្តែយើងធ្វើឲ្យគ្រប់ហ្នឹងណាហើយតែគាត់ត្រូវការធម៌បំផុតគឺកិត្តិករស្រឡាញ់អំពីកូនប្រុសកូនស្រីអំពីចៅប្រុសចៅស្រីនៃស្រឡាញ់ដល់គុណចំពោះអ្នកមានគុណរបស់យើងបានគេអត់និយាយនិយាយតែមានដល់មានមកដល់ក្អាយមកអូតែគុណសៃកោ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 មានសតទៀតរាងតទៀតយោនៅក្នុងឱកាសនេះយើងឲ្យឈ្មោះហៅថាពិធីខមាទុសជូនសំភារៈដល់អ្នកមានគុណរបស់យើងពីពិធីខមាទុសនឹងយើងទាំងអស់គ្នាជាកូនប្រុសកូនស្រីតែងតែមានកំហុសឆ្គងចំពោះអ្នកមានគុណមិនខានការគិតខុសការនិយាយខុសការធ្វើការងារខុសព្រោះគាត់ប្រវាក់ចិត្តជាការបាយដឹកទឹកស្រេកក៏ដោយសារកូនប្រុសកូនស្រីនេះជាគុណរបស់ឪពុករបស់ម្ដាយរបស់យើងហើយគុណឪពុកគុណម្ដាយរបស់យើងហ្នឹងគឺគុណមួយដល់លឹះលុបមានពីណាមានដូចឪពុកម្ដាយរបស់យើងទេ
ពុកនាងលោកនឹងគ្មានទេទីថាប្រពន្ធប្តីនឹងមានគុណជាងពុកម្តាយយើងគ្មានទេណាញោមយើងធ្លាប់គិតចឹងអត់ចឹងគុណគាត់គិតចឹងត្រូវឯងណាពុកប្តីទឹកមើលស្រឡាញ់គ្នាយ៉ាងណាខុសពីពុកម្តាយយើងមែនប៉ុន្តែក៏ព្រៀបអំពីគុណរបស់ពុកម្តាយនឹងមិនស្មើទេមានន័យថាពុកម្តាយកូន5ឬក៏5ចាំនិយាយថាចឹងបាទនិយាយថាចឹងនៃផ្លែថែរសាបាទពលដប់រស់ទាំង10អញ្ចឹងណាទោះបីជាកូននឹងអំពីការយ៉ាងណាក៏មិនចង់ឲ្យកូនស្លាប់ដែរគុណពុកម្តាយនឹងចឹងគឺចំពោះកូនអាចយកម្តាយទៅប្រោះចោលស្រុកខ្មែរលើមានច្រើនយកពុកម្តាយទៅប្រោះចោលយកទៅតាមផ្លោងតាមវត្តអីមនុស្សយើងឥឡូវច្រើនតែគិតខ្លីគិតវែងឆ្ងាយហើយចង់តែស្រួលចង់ពិបាកចង់តែភ្លេចធ្វើល្អដែលខំតស៊ូជាមួយគ្នាពីណាពីណៃមកភ្លេចអស់លីរំលាចោលអស់លីភ្លេចចោលអស់លីហើយបំពេញនៅរឿងរ៉ាវផ្សេងផ្សេងខុសរបៀបខុសប្របត្តិហ្នឹងណាចឹងហើយញោមប្រុសញោមស្រីដែលជាកូនបានរៀនចេះដឹងទាំងក្នុងស្រុកខ្មែរនៅសហរដ្ឋអាមេរិកនេះអាចយល់ឃើញថាពុកម្ដាយយើងមានគុណប៉ុណ្ណាចំពោះយើងដែលថាយើងមិនភ្លេចនូវគុណរបស់គាត់ហើយខំធ្វើអំពើល្អគ្រប់បែបយ៉ាងទាំងអស់ដើម្បីឲ្យគាត់នឹងបានសេចក្ដីសុខហើយបើគាត់បានសេចក្ដីសុខយើងក៏បានសេចក្ដីសុខដែរយល់ណាសុខទាំងអស់គ្នាព្រោះសេចក្ដីសុខនោះវាតាក់ទងគ្នារហូតព្រោះថាចង់បានសុខតែឯងមិនគិតអ្នកដទៃខុសខ្លះយល់ណាចឹងយើងបានសេចក្តីសុខដោយសារអ្នកដទៃយើងបានសេចក្តីសុខដោយសារខ្លួនយើងវាស្រ័យគ្នាទាំងអស់ណាញោមក្នុងគ្រួសារទាំងមូលបើម្ដាយសុខកូនក៏សុខបើពុកសុខកូនក៏សុខបើកូនណាមួយសុខពុកម្ដាយក្រុមគ្រួសារបងប្អូនក៏សុខហើយភូមិឃុំស្រុកខេត្តក៏អញ្ចឹងដែរមានសុខតតគ្នាអញ្ចឹងទៅហើយដូចយើងអាត្មានិយមមិនគិតតែខ្លួនមិនគិតដល់សង្គមគិតដល់អ្នកដទៃបានសុខប្រកបទីខ្ញុំណាតែប៉ុន្តែដំបូងយើងគិតខ្លួនយើងសិនប៉ុន្តែគិតខ្លួនយើងថាគិតតែខ្លួនយើងសុខសាន្តតង្កើតគិតគេដែរខ្ញុំណាព្រោះវាមិនអាចដាច់ចេញពីគ្នាបានទាំងហើយថ្ងៃនេះដោយសារតែឪពុកម្ដាយកូនប្រុសកូនស្រីនឹងគិតដល់គ្នាទៅវិញទៅមកចាំគ្នាថែរក្សាគ្នាទៅវិញទៅមករហូតដល់យើងបានជោគជ័យប៉ុណ្ណេះហើយយើងមានសទ្ធាជ្រះថ្លាព្រះបន្ទចៃ4សម្រាប់ទទួលនៅកតញ្ញូជូនដល់ម្ដាយហើយម្ដាយនឹងបានសុខបានសบายបានយុវវ័យខ្លួននៅជាមនុស្សដល់កូនប្រុសកូនស្រីចៅប្រុសចៅស្រីរហូតតទៅយុវវ័យចា៎ហើយសូមញាតិញោមពុទ្ធបរិស័ទជ្រាបអំពីពិធីបុណ្យនេះគឺថារំលឹកគុណអ្នកមានគុណរបស់យើងហើយធ្វើយើងនឹងគិតដល់អ្នកមានគុណរបស់យើងនឹងកាន់តែខ្លាំងតទៅទៀតឡាញ់គាត់កាន់តែខ្លាំងទៅដល់គាត់កាន់តែខ្លាំងជួយគាត់កាន់តែខ្លាំងពេលទីហ្នឹងគាត់ត្រូវការយើងជួយហ្នឹងមកគាត់ចាស់ហើយជួយលុយកាក់អីមិនចាំបានទេតាមមើលទៅក៏បើជួយជួយខាងផ្លូវចិត្តផ្លូវចិត្តព្រោះពាក្យសម្ដីនិយាយតាក់តងរកអានរាក់ទាក់គ្រប់បែបយ៉ាងទាំងអស់ហ្នឹងហើយតាមពេទ្យតាមពេទ្យដល់វិសុទ្ធបំផុតសម្រាប់ឪពុកម្ដាយយើងដែលចាស់ចាស់ហើយដូច្នេះហើយសូមញាតិញោមទាំងអស់ជ្រាបហើយតាំងចិត្តដើម្បីនឹងខមាទោសចំពោះអ្នកមានគុណរបស់ញោមទាំងអស់គ្នា
ជាពិសេសជូនសំភារៈទាំងអស់នេះទៅដល់គាត់ហើយយំណាសូមលើកដៃសំពះទាំងអស់គ្នាយំយំបាច់សំពះទៅយំដាក់ដៃស្រួលទទួលការគោរពអំពីកូនប្រុសកូនស្រីចៅប្រុសចៅស្រីទាំងអស់គ្នាក្នុងឱកាសនេះហើយសូមជូនកូនប្រុសកូនស្រីអបតាសាអ្នកចៅទាំងអស់ផ្លែគុំគាត់បីដងទាំងអស់គ្នាយំណាសូមចេញ1 2 3ចាំថាតាមថ្មទាំងអស់គ្នាវត្តពេជ្រអ្នកមានគុណយើងខ្ញុំទាំងអស់គ្នាមានសទ្ធាជ្រះថ្លាបានរួមគ្នាជាឯកច្ឆន្ទធ្វើបុណ្យបច្ច័យបួនចម្រើនប្រជួននិងកតញ្ញូជូនដល់អ្នកមានគុណសូមអ្នកមានគុណតទួលយកនៅបនទាំងអស់នេះតែយើងខ្ញុំទាំងអស់គ្នាបានបំពេញធ្វើមកពីថ្ងៃបសិលមិញរហូតដល់ថ្ងៃនេះការបំពេញទៀនការរក្សាសិលនិងការភាវនាតែយើងទាំងអស់គ្នាបានធ្វើមកនោះសូមលើកជូនដល់អ្នកមានគុណសូមអ្នកមានគុណទទួលយកដោយសេចក្តីរីករាយហើយសូមបាននៅពុទ្ធពរទាំងឡាយបួនប្រការគឺអាយុសូមអ្នកមានគុណមានអាយុវែងវណ្ណៈសូមអ្នកមានគុណមានពណ៌សម្បុរកាយស្រស់បោះឆាប់ឆាយជារៀងរហូតពលៈសូមអ្នកមានគុណមានកម្លាំងកាយនិងកម្លាំងបញ្ញាមុតមាំរហូតតទៅសុខៈសូមអ្នកមានគុណមានសេចក្តីសុខសេចក្តីចម្រើនក្នុងកាយនិងក្នុងចិត្តរហូតតរៀងទៅដោយអំណាចនៃបុណ្យរបស់យើងទាំងអស់គ្នាបានធ្វើមកនេះសូមអ្នកមានគុណមេត្តាខន្តីអភ័យទោសចំពោះយើងខ្ញុំទាំងអស់គ្នាដែលបានកើតខុសបាននិយាយខុសបានធ្វើខុសធ្វើអ្នកមានគុណការទុកទោសមិនសប្បាយចិត្តយ៉ាងណាយ៉ាងណានោះនឹងពេលយូរហើយក្តីថ្មីថ្មីនោះក្តីសូមអ្នកមានគុណ
មេត្តាខន្តីអភ័យទោសដល់យើងខ្ញុំទាំងអស់គ្នាដើម្បីយើងខ្ញុំទាំងអស់គ្នាបានធ្វើបុណ្យធ្វើកុសលគ្រប់តែយ៉ាងទាំងអស់ជាមួយនឹងអ្នកមានគុណជាយូរវែងតទៅសូមអ្នកមានគុណមេត្តាអតោនិងខមាតោដល់យើងខ្ញុំទាំងអស់គ្នាដោយសេចក្តីប្រាថ្នាសូមបីខាណោយសូមបាយគុំទាំងអស់កូនណាមានប្រសាសន៍អីនិយាយទៅណាតែផ្ទាល់មិនអាចបាននិយាយជំនួសខ្ញុំបាទឈ្មោះមរិនមរិនម៉ាអាចជាកូនទី3នៃអ្នកម្ដាយប៉ុន្មានថ្ងៃនេះឲ្យបងស្រីខ្ញុំទី2នៅក្រែងដៃនេះហើយប្អូនពៅនៅតាមដៃនេះហើយនឹងបងប្រុសអំណាហើយបងថ្លៃមួយទៀតនៅក្រោយហើយបងមួយទៀតនៅនៅស្រុកខ្មែរបានចូលរួមគ្នាគិតគូរពីបុណ្យបច្ច័យបុណ្យជូនអ្នកម្ដាយមានមរោគ2ឆ្នាំហើយចេះតែចេះតែ delay ម្ដងហើយម្ដងទៀតតែថ្ងៃនេះបានជោគជ័យបានសម្រេចហើយអ្នកអាម៉ាក់កូនទាំងអស់គឺសប្បាយចិត្តដែលថាម៉ាក់បានសម្រេចព្រះដោយប្រាថ្នាថាម៉ាក់ចង់បានហើយនៅក្នុងពេលនេះដែរបើសិនណាជាកូនទាំងអស់គ្នានេះគឺថាមានខកឆ្គងអីចូលមកឲ្យម៉ាក់ខកចូលឲ្យកូនទាំងអស់គ្នាដែរកូនទាំងអស់នេះគឺថាចង់ឲ្យម៉ាក់មានសុខភាពល្អសុខសប្បាយពិសេសចូលវ័យចំណាស់បន្តិចហ្នឹងតែតែមានជានេះជានោះគឺថាសូមឲ្យច្បាស់មានថាមានពីបីតតតទៅទៀតសុខភាពនឹងគឺរឹងបឹងមើលកូនថាមើលចៅហើយឃើញកូនចៅនឹងវាលូតលាស់ទៅថ្ងៃមុខជាមិត្តចឹងហើយដល់ចៅទួតចៅលួតជាអនាគតបារាទៅជីវិតរបស់ខ្ញុំកាណាសូមនមស្ការក្រាបថ្វាយបង្គំព្រះថេរាព្រះថេរៈគ្រប់ព្រះអង្គហើយសូមគោរពញាតិញោមទាំងអស់មិនមែនជាតំណាងឲ្យកូនចៅគាត់ទេតែជាខាងកូនប្រសាទេបាទខ្ញុំមានសេចក្តីត្រេកអរដល់បងប្អូនទាំងអស់ដែលបានរួមមតិគ្នាធ្វើពិធីបុណ្យនៅថ្ងៃនេះជូនម្ដាយរបស់បងប្អូនហើយក៏សូមថ្លែងអំណរគុណដល់ញាតិញោមទាំងអស់ហើយក៏សូមថ្លែងអំណរគុណដល់ម្ដាយក្មេកដែលគាត់មានសទ្ធានឹងអនុញ្ញាតឲ្យកូនកូនបានធ្វើពិធីបុណ្យនៅពេលនេះក៏សូមជូនពរសូមឲ្យម៉ែមានសុខភាពល្អហើយជួបប្រពន្ធធម៌ប្រផងទាំងអស់នៅពីជាតិនេះទៅអនាគតជាតិហើយសូមជំនួសឲ្យបងប្អូនទាំងអស់សូមក្មាទោសនៅអំពើខុសឆ្គងទាំងឡាយណាដែលកើតមានឡើងដោយអចេតនាសូមម៉ែមេត្តាអនុញ្ញាតឲ្យនឹងក៏សូមលើកលែងទោសឲ្យកូនកូនសូមអរគុណបងថ្លៃនេះនិយាយបានខ្វះខ្វាយជាងខ្ញុំជាងខ្ញុំ I'm just glad to be here to support you on your event
very happy everything turning out great. And I'd like to thank all the guests that are here to support you. And we love you. Thank you. សម្រួលភាសាតិចទៅបែរអ្នកនឹងនិយាយភាសាវត្តផ្សេងគ្នាទាំងបីអ្នកនឹងបើសរុបសេចក្តីទៅគឺសូមថ្លែងអរគុណដល់ញាតិញោមដែលបានចូលរួមហើយក៏អរគុណដល់ម្ដាយនិងយាយដែលបានមានវត្តមានមកពេលនេះនៃជាសេចក្តីរួមក្នុងភាសាឯភាសាគេមិនមែនភាសាវត្តយើងសូមអរគុណបងចាំសូមលោកលោកសាចូលកូនប្រុសស្រីទាំងប្រុសស្រីទាំងមានខ្ញុំជាម្ដាយមានសេចក្ដីត្រេកអរដែលកូនចៅទាំងអស់បានមកជួបជុំធ្វើបុណ្យឲ្យម្ដាយម្ដាយសប្បាយចិត្តណាស់ហើយកូនទាំងអស់នេះមិនដែលព្រួយឲ្យម្ដាយពិបាកចិត្តទេថាអរដែលសុខហើយមេត្តាអរថាកូនម្ដាយសូមអរគុណទាំងអស់គ្នាបានប្រកបដោយសេចក្ដីសុខសេចក្ដីចម្រើនហើយសេចក្តីសុខទាំងពួងក្នុងពេលដែលឡើងនេះសូមឲ្យជាចាប់ចែងផុតនៃសូមទៅអនាគតសូមឲ្យកូនបានប្រកបដោយសេចក្តីសុខហើយនឹងបូកបានជួបនឹងពុទ្ធពលទាំង5ប្រការគឺអាយុវណ្ណៈសុខៈពលៈនិងបដិជាណៈអំបីទៀងទាត់ឡើយព្រមទាំងសម្បត្តិ3ប្រការសម្បត្តិលោកមួយសម្បត្តិទេវតាមួយនិងសម្បត្តិព្រះនិព្វានមួយតែល្អអស្ចារ្យគឺសម្បត្តិព្រះនិព្វានសូមឲ្យកូនទាំងអស់បានប្រកបនឹងសេចក្តីសុខហើយគុណតែប្រពន្ធឬប្រធัวតទៅមុខទៀតបានសូមជួយបានកូនបីដងសូមលើកសូមព្រះរតនាជួយបានជួយដល់គាត់ព្រមលើកលើកផុតពីក្លោបានជួយដល់គាត់បានយល់ណាហើយសំភារៈហ្នឹងនៅខាងមុខនឹងផងនៅខាងក្រោយនឹងផងចេញជូនទាំងអស់ណាយល់មកតាមចិត្តជូនទាំងអស់ចេញជូនណោះបច្ច័យណោះបច្ច័យជូនដល់គាត់បច្ច័យអរចាញោមស្មូនបាត់ហើយយោមក៏សកលទាំងកូនក៏ស្ដាប់បងប្អូនតិតមេត្តាអើយនឹងបៃតាកូននឹងខ្លោចសាដេកអំបាយតាំងពីកូនកើតមានរូបកាយលោកឯងក្បោះខ្វាយអើយថែរាំងសាបងអល់មកចាំងថ្លៃអើយមីសែលុនលោករងទុកងន់ប៉ុនពេកណាលោកខំបៃបាត់កូនខ្លួនភីពុំអាចបរនាងអើយឲ្យអង្គបាអឯតនិងកូនសោមមេ
យផងអញ្ជលីពីលើខាន់ទាំងពីរបន្ទន់ប្រានគូរុបបាទាព្រះសែនខ្សានតូងខំប៉ុន្មានអើយសូមប្រណីពីចាំងអើយកាលកូនអើយត្រូវយំអ្នកស្ទូមកថ្នមត្រកងបីច្រៀងបំទេកូនដោយប្រំប្រៃដោយចិត្តមេត្រីអើយព្រៃកូនណាទឹកមាត់ទឹកមោទេអើយលាមុខផអអងនឹងគ្រឿងសៅមងផងនេះនេះលោកកាន់លោកចាំលោកក្របាលៀងតើយហាត់ខាងអើយអត់ចិនចំបបិតអ្នកម្ដាយអើយមានកាក់រណាបៃតាមានគុណវិសេសលន់កូនសូមគោរពព្រះគុណធ្ងន់សូមព្រះសោភ័ណ្ឌអើយបានខ្សែមខ្សាហេតុនេះតូនសូមមើលអត់ទៅផលដំកល់ចេតនាដោយខ្លាទៀនសារភាពនីដែលតូនបានសាងធ្វើប៉ុន្មានណាអើយជូតទៅលោកសូមលោកតទួលអើយដោយសោមនំចាក់កូនប្រំស្មោចំពោះជាអង្គ
ដោយតូនបានពូលពីងសច្ចំសូមជូនទៅអ្នកអើយគ្រានេះអសូមអនុមោទនីបានតរញញុំដល់កន្លែងទៅតាមជំនួយវិញហើយតាមមកទៅព្រះតោះចាប់តាមពិធីបន្តទៅទៀតបាញ់មិញគឺយើងបានទៅពិធីអាមាទុសជូនសំរៈដល់អ្នកនិគុណរបស់ញញុំទាំងអស់គ្នាតាមតាំងបានរឿងហើយចាំសូមញញុំជាកាយជាចាំចិត្តអំពីអត្ថនៅក្នុងគុណប្រាថ្នាត្រៃគឺគុណប្រពន្ធគុណប្រពន្ធគុណប្រសងហើយចាប់តាមពិធីបន្តទៅទៀតទៅជាពិធីបន្តរបស់ញោមថ្ងៃនេះជាថ្ងៃឆានឆ្លងនៃបន្តចៃរួនបានជួនកតញ្ញូតាមពិធីបន្តថ្ងៃនេះមានបន្ថែមច្រើនពីជាងពីថ្ងៃសមិញដូច្នេះយើងចាប់ផ្ដើមតទៅទៀតគឺទី1ការនមស្ការចំពោះគុណប្រាថ្នាត្រៃទី2សមាធិនៅនិកសលទី3រោបាទទី4វេចង្ហាន់ប្រគេនដល់ព្រះសង្ឃទី5ផតតានមោទនីបង្កលទីចកលជូនដល់បព្វការីជួនរបស់យយគ្រប់គ្រប់គ្នាមានអ្នកតាបៃតាចូលទីតាយតិកាទាំងប្រទីបតាដែលបានបបែកចែកឋានទៅកាន់លោកខាងមកហើយនៅសុខស្មែនិងនៅសារដ្ឋអាមេរិកនេះឬទៅនៅកន្លែងណាក៏ដោយជាពិសេសគឺទៅជូនទៅដល់ព្រះមៃរបស់ញោមគឺញោមម៉ាអឿននិងកូនប្រុសរបស់ញោមគឺញោមម៉ាសិទ្ធិរិទ្ធសូមព្រះមៃនឹងកូនប្រុសទទួលយកកសោផលបុណ្យនឹងទីព្រះជាជាម្ដាយទីបងប្អូនកូនចៃយិនមិត្តក្នុងឱកាសនេះហើយទី6ស្ដាប់ព្រះធម៌ទេសនាដែលសម្ដែងដោយធម្មរតកនិមន្តមកអង្គីរដ្ឋរងអៃឡង់វត្តធម្មទូសនារាមទី7ជ្រោយទឹកទីផ្សារជូនតាបបការីជូនរបស់ញោមម្ដងទៀតព្រមទាំងសពសត្វទាំងអស់ក្នុងវត្តអសង្សារនេះសូមញោមពុទ្ធបរិស័ទទាំងអស់ជាតិនៃកម្មវិធីបុណ្យទាំងអស់ក្រោយតាមកាយវិចារចិត្តដើម្បីប្រតិបត្តិទៅធ្វើវណ្ណកសោប្រកបទៅដោយកម្មវិធីបុណ្យដោយតែស្មារបានចម្រើនពរអំឡងមកនេះឯងខ្ញុំសូមញាតិយើងពុទ្ធបរិស័ទជ្រាបសូមអនុមោទនីសូមអនុមោទនីបណ្ឌិតចៃបួនចម្រើនពុទ្ធជួងកតាយូសូមអនុមោទនីសូមអនុមោទនីកម្មវិធីបណ្ឌសូមអនុមោទនីសូមអនុមោទនីនមស្ការថ្វាយបង្គំចំពោះគុណព្រះរតនត្រ័យសូមអនុមោទនី
ិចិត្រសុំជឿរូបអគ្នាយកចំកាយចាចិត្តតាមអីនឹងនមស្ការប្រាប់ណាស់ថ្ងៃថ្វាយគុំព្រះជាមួយនឹងយើងខ្ញុំដោយតតទៅសុំជឿព្រះគុំអ្នកមោតាសាភាកវៈតោអរិហតតោសម្មាសម្ពុទ្ធសញ្ញាមោតាសាភាកវៈតោអរិហតតោសម្មាសម្ពុទ្ធសញ្ញាមោតាសាភាកវៈតោអរិហតតោសម្មាឯកឯកសោភយវីអរហំសម្មាសម្ពុទ្ធោវេជាចរណសម្បន្នោសុខតោលោកាមិទូអនុត្តរោបរិសន្តំមេសារតិសន្តាទិវៈកនុសាមន្ពុទ្ធទោភគ្គវិយតេតំអរហំតិទុញ្ញសំយុត្តំពុទ្ធំសេរសាមេមិរមិតាញ្ចពុទ្ធំអិមេហិសាការេអភិពុជ្ជញាណិសវតតោភគ្គវិតាធម្មោសន្តិទេកោអាកាលិកោឯកតੰសិកោអោបណញិកោមញ្ញំតੰវេតិតាពុវិញ្ញោហិទេតੰស្វាកាតាទិទុណសញ្ញុតតੰសម្មាសេរសាមេមិមិតੰចតធម្មំហិមេសាការេអភិពុជ្ជញាណិសុបនិបន្នោភគ្គវេតោសាវគ្គសង្ឃោយុបនិបន្នោភគ្គវេតោសាវគ្គសង្ឃោនិយបនិបន្នោភគ្គវេតោសាវគ្គសង្ឃោសាមីចេបនិបន្នោភគ្គវេតោសាវគ្គសង្ឃោយតិកំចប់អរិបុរិសយុគិយានិអន្តបុរិសពកកលិយឯសភគ្គវេតោសាវគ្គសង្ឃោអហូណៃយោបាហូណៃយោទេហេណៃយោអញ្ចលិកម្មៃយោអនុត្តរំបញ្ញាហេតំលោកំសាហេតំសុបតិបត្តាទិគុណេសំយុត្តំសំខេមសេរសាណេមីមិតញ្ចសំខេមឥមេហិសាការេអភិពុជ្ជញាណិជេវៈមជ្ឈមតារាមាសណៃយ៉ាងអ្នកមានសមណរតនា
ន្តយំយំបញ្ញាពិសំទាំងវិបលំអលំខន្តសានុភាវេនមហតតំរាយោសោមនមស្ការលោកណថាអំសេរស័យបំគុំគុនទាំងបីពលលើលោកត្រៃលោកាសោមបំគំគោសលឲ្យបានដល់យើងខ្ញុំណាពេញគោស្មាធិរាដូចរសាគុំទូលាយសោមឲ្យបំចាក់បងអបឡំមែនគុលទាំងឡាយឲ្យជាចេញចាកឆ្ងាយក្តីអន្តរាយកុំបីមានដោយកុំឡើងអានុភាពបញ្ញាលៀបជាប្រទៀនកងបុណ្យរាស័យមានសូមបានសាងកុំមានមូលដោយគុណអ្នកមាសការដៃរតនាប្រសើរគួរសូមអានិសងលោកដាក់ដល់ខាងនៅពីណោះគន្ធាមិទេតយ៉ាងតាមសពថាខាងនេះសុខតិទេតាំងសារីរកតិតំមហាពុទ្ធិពុទ្ធរូបាំងសាខាឡាំងសាទាខ្ញុំសូមថ្វាយបង្គំគូព្រះបរមម្ចាស់ដៃព្រមទាំងព្រះសារីរកតិនៃព្រះពុទ្ធនិងមហាពុទ្ធិព្រឹកដែលពួននឹកដោយលំអត់លំអោនចិត្តបរិសុទ្ធលើកំបងអញ្ចឹងលីនឹងព្រះពុទ្ធៈគ្រូតំណាងអង្គព្រះមុនីដែលឋិតនៅគ្រប់ទីឋាននានានោះទាំងអស់ដោយតែជានៃគុណព្រះមានគុណប្រសើរគួរដែលតែតែរំលោះរំលត់ទុក្ខព្រៃអន្តរាយសូមឲ្យខ្ញុំបានសុខរៀបចាក់ទុក្ខអស់ទាំងឡាយសានត្រូវទួលចិត្តឆ្ងាយសូមឲ្យក្លាយមកជាមិត្តសូមតន់ព្រះអរិយយៈមេត្រីថ្លៃនេះសិទ្ធសូមបានឃើញធម៌ពិតសូមដូចចិត្តប្រាថ្នាសូមបាយមករកព្រះសង្ឃដើម្បីជាសមាធិនៅលេខចាក់សិលអូកាសៈមេយ៉ាងផន្តេទីសុំវិសុំរៈខណៈថាយៈទេសារណេនិសង្ឃអញ្ចសីលាលាចាមៈទុពេយ៉ាងពេមេយ៉ាងផន្តេវិសុំវិសុំរៈខណៈថាយៈទេសារណេនិសង្ឃបញ្ចសីលានិចាមៈតតិញ្ញំពេញញ្ញំផន្តេវិសុំវិសុំរក្ខណៈថាយៈទេសារណេនិសង្ឃបញ្ចសីលានិចាមៈអនុក្រហំកត្វាសីលំទេញ្ញោផន្តេណ
មោតតៈភគវៈតោអរហតោសម្មាសម្ពុទ្ធាសៈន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 មោតតៈភគវៈតោអរហតោសម្មាសម្ពុទ្ធាសៈពុទ្ធំសរណំចាឆាមិពុទ្ធំសរណំចាឆាមិធម្មំសរណំចាឆាមិធម្មំសរណំចាឆាមិសង្ឃំសរណំសังฆะฆามิสังฆังสรณังกัจฉามิโพเตยัมปะพุทธังสรณังกัจฉามิตุเตยัมปะพุทธังสรณังกัจฉามิโพเตยัมปะธัมมังสรณังกัจฉามิตุเตยัมปะธัมมังមានសារណំកិឆាមិឧបេយំបិសង្ឃំសារណំកិឆាមិឧបេយំបិសង្ឃំសារណំកិឆាមិអតេយំបិពុទ្ធំសារណំកិឆាមិអតេយំបិពុទ្ធំសារណំកិឆាអាសេយំបេតហមមង្សរណំចាចាមិអតេយំបេធម្មំសរណំកិឆាមិអតេយំបេសង្ឃំសរណំចាចាមិអតេយំបេសង្ឃំសរណំកិឆាមិសរណៈចាហនងបរិបនងណានិផនទេណាទេកាតាវេរមនីសកាបតំសមាទិយាមិថាណាទេបតាវេរមនីសិក្ខាបទំសម្មាទិយាមិអតនិយតិមិយវេរមនីសិក្ខាបទំសម្មាទិយាមិអតនិយតិមិយវេរមនីសិក្ខាបទំសម្មាទិយាមិអាមេសុមជ្ឈាចារាវេរមនីសិក្ខាបទំសម្មាទិយាមិកាមេសុមជ្ឈាចារាវេរមនីសិក្ខាបទំសម្មាទិយាមិឧសាវិយត
ទិយាវេរមណីសិកាបតំសមាទិយាមិមុសាវិតិយាវេរមណីសិកាបតំសមាទិយាមិទុរាមេរយមជ្ជបមាទេឋានាเวรมะนีสิกขาปะทังสมาทิยามิสุรามิเรยะมัจจะปะมาตะทานะเวรมะนีสิกขาปะทังสมาทิยามิมานิปัญจะสิกขาปะทีนิสัยเลนะสุขะตังยันเตสัยเลนะโภคะสัมปะทิยาสัยเลนะนะปุตตังยันเตตัสมาสัยลังวิสาทะเยสาธุสาธุสาธุวิปัตติปะนิยยะสัพสัมปติสติยะสัพทุกขะวินิสัยะปะริตังปรุธัมเมอันตะลังวิปัตติปะนิยยะสัพสัมปติสติยะสัพพะยวินิสัยะปะริตังปรุธัมเมอันตะลังวิปัตติปะนิยยะสัพสัมปติสติยะสัพโรคะวินิสัยะปะริตังปรุธัมเมอันตะลังសូមប្រកាសថាទាំងឡាយចម្រើនព្រះប្រិទ្ធជ័យមង្គលតាមបីការពៀបជាទៅវិបត្តិទាំងឡាយគឺសេចក្តីអន្តរាយទាំងពួងហើយបីនឹងញ៉ាំងຕົកញ៉ាំងភ័យញ៉ាំងរូបទាំងអស់ឲ្យវិនិច្ឆ័យបាត់ទៅកេកំមេចរុបេងគិរិសិខាតដេចានតលកេវិមានេតិបរាទេចកិមេតរវណនកហនេកេវតមេកេតេភំមេចាយានតេវិរចលតលវិសមេយកកន្តបនេកិតតន្តសន្តយ៉ាងមុនិវរវចនាញ់សាធវមេសនន្តធម្មសវនកលយមបតន្តធម្មសវនកលយមបតន្តសវនកលយមបតន្តthat
សវេតាវរិយវេអនវសេសាតិគិវេយេមហន្តាវេមៃចេមិរាសកាអនុកតលៃតានាវេយេចតតាយេចតរេវសន្តិអវិតរេពុទ្ធវេសម្បវេសៃវេបេតនិយតេមញ្ញេតកាតេចនាញ់កញ្ចិត្យរោសនាបដិខសញ្ញាណិញ្ញាញ្ញាសតកម្មញ្ញាយមេតាយតានិយងបដ្ឋំអាយុសាឯកបន្ធមនរាកេវំមេសម្បពុទ្ធេសមយានសម្ភាវយេអបរិមាណังមេតัญญសាបលកាស្មង្មានសម្ភាវយេអបរិមាណังអធង្គតយតរិយញ្ញាសម្ភាតានអវេរังអសបតัญតតัญចរញ្ញិសន្នាវេសយានាវេយវតាសវេកតមតោឯតังហតังអតតัยប្រមមមេតังវិយរังឥទ្ធវិហតតัญចានុបកម្មសីលវេតាសនេនសម្បន្នោកម្មេសវេណីយកេតัยយតកាបស័យយំបន្នេតេតេយាយានតោពតិយាមលេសាចានដែងនន្ទេវតនោអេវាញ់ខ្វែងវិជយោហើយជាយាសិជាមង្គលេអបរាជិតបលលង្កេសេសេបោកការេអភិសេកេសាពពុនធានេងាកាបតោបមរតិសនាកតាំងសមង្គលង សពភិតัง សហតិតัง សខណោ សមហតោ សយាធាន ព្រះមច្ចារេ សពតេកេណេង កាយកម្មង វាចាកម្មង ពតេកេណេង ពតេកេណេង មโนកម្មង មនិតិតេ ពតេកេណា ពតេកេណា និកាតវាន លបន្តតេបតេខេនេសាពិតិយាវិវេកចន្តោសំអាចចរៃទាំងពួងទាំងឡាយប្រែចេញគឺតលចលឲ្យជាវៀងចេញឆ្ងាយទៅសាបរុគោវិណាសតោសំឲ្យរងទាំងពួងរបស់អ្នកជាសាស្បាយទៅមេតេភវៈខ្វន្តរៃយោអន្តរៃកំបីមានតាអ្នកឡើយសុខៃទីឃាយុកោភវៈសុំឲ្យអ្នកជាបុគ្គលមានសេចក្តីសុខមានអាយុវិញ្ញភវតនសីលេសនិច្ចំវតិណ
ណោចាតារោធម្មាវតន្តិអាយវណ្ណោសុខังបលាំងខោគឺពោទាំងឡាយគុណប្រការគឺអាយុមួយពលសម្បលកាយមួយសេចក្តីសុខមួយណាមួយរំលែងចម្រើនអស់កាលជានិច្ចតអ្នកតែមានសេចក្តីអន់កាយថ្វាយបង្គំដល់ព្រះរតនត្រ័យជាប្រកបដោយនឹងអ្នកដែលមានសេចក្តីគោរពកោតក្រែងដល់បុគ្គលដែលជាអ្នកមានសេចក្តីចម្រើនដោយគុណមានសីលគុណជាដើមឬតែចម្រើនដោយវ័យគឺចាស់ប្រធានចាអត់មានសំឡងរកាទាំងអស់គ្នាបងបងចៅទៅស្រីយ៉ាប់ស្រីដើម្បីជួយចាស់ចាស់រកាតាមទាំងអស់គ្នាតោះសំឡងរកាផាតជាស្ងាត់អស់គ្នាខ្ញុំណាព្រះរកាជាព្រះជាស្ងាត់ដើម្បីអាចរកាចំពោះព្រះសំហើយនឹងតាមចិត្តតាមព្រះសំបាទជាអរគុណបាទបាទជាតាមចិត្តអរិយសង្ឃគឺដល់ដល់មានខាងពីបំសារជួនបោះគោគ្រប់គ្នាជុំសំយើងអរសិក្សាទេបាទបាទសូមជើញរបស់ទាំងអស់គ្នាសូមឈាមស្ងាត់ញោមដែរគ្រប់រួចហើយតាមចិត្តស្ដាប់ព្រះធម៌ញោមតាមមិនតានរាប់ក៏តាំងចិត្តស្ដាប់ព្រះធម៌ដែរហើយនិយាយភាសាក៏យើងអាចប្រើដៃប្រើមុខអីបានដែរញោមក៏យើងកុំមាត់ស្ដាប់ព្រះធម៌របស់គ្នាបាទតានសម្ញាមោតានសព្វកវៈតោអរហតោសម្មាសម្ពុទ្ធាសាបបិទ្ធព្រះគុំបណ្ដៃសង្ឃតរចម្រើនហើយបបិទ្ធព្រះគុំបណ្ដៃសង្ឃតរចម្រើនហើយខ្ញុំប្រកាសណាទាំងឡាយនាំមកនៅបច្ច័យទាំងឡាយពួននេះនាំមកនៅបច្ច័យទាំងឡាយពួននេះមកតម្កល់ទុកក្នុងទីនេះមកតម្កល់ទុកក្នុងទីនេះហើយវេប្រគេនដល់ព្រះសង្ឃដល់ចម្រើនហើយវេប្រគេនដល់ព្រះសង្ឃដល់ចម្រើនសូមព្រះសង្ឃទទួលយកសូមព្រះសង្ឃទទួលយកនៅបច្ច័យទាំងឡាយពួននេះនៅបច្ច័យទាំងឡាយពួននេះដើម្បីសេចក្តីចម្រើនដើម្បីសេចក្តីចម្រើនដើម្បីជាប្រយោជន៍ដើម្បីជាប្រយោជន៍ដើម្បីសេចក្តីសុខដើម្បីសេចក្តីសុខដល់អ្នកដ៏មានគុណទាំងឡាយដល់អ្នកមានគុណទាំងឡាយមានមេត្តាបិតាជាដើមផងមានមេត្តាបិតាជាដើមផងដល់យើងខ្ញុំប្រកាសណាទាំងឡាយផងដល់យើងខ្ញុំប្រកាសណាទាំងឡាយផងអរការជាអង្វែងទៅអមអរការជាអង្វែងទៅអមអរព្រះពីដងផងអរព្រះពីដងផងអរព្រះបីដងផងអរព្រះបីដងផងសាធុសាធុសាធុអសំជិមគៀមសាញុអញ្ចឹងមកជិះមកចិត្តប្រគិនជាងហាន់បាទខ្ញុំទៅទៀតទៀតមួយໃສជាងហាន់អញ្ចឹងអញ្ចឹងអរគ្នាខ្ញុំគិតជាងហាន់នឹងសំប្រាក់បាទជើងមួយពីរបីបាទខ្ញុំណា
Now you are for the food and the things to the monk. So it's time to sit and relax to listen to the monks giving Dhamma talk again. All right, Nick. អរិយពេលសូមធ្វើយំណាលោកលោកឆាន់សិនឆាន់សិនហើយយើងទាំងអស់ស្ដាប់ធម៌លោកសំដែងធម៌ទេសនាហើយ can you eat the food you can take yourself okay whatever you want you can take yourself the highest the food okay yeah now we are going to eat we are going to chant after eating we don't have time for some run for nhiệt nhô អូវ៉ាតាមពីកំពង់វត្តរបស់យើងវត្តរបស់យើងចិត្តដល់ចូលព្រះវស្សាហើយនៅថ្ងៃទីកាលខែពុទ្ធយាស័កអញ្ចឹងថ្ងៃមួយរួចខែពុទ្ធយាស័កយើងចូលព្រះវស្សាអញ្ចឹងសូមញាតិញោមពុទ្ធបរិស័ទជៀបជាតំណឹងថាដំណកលាខែទៅយើងចូលព្រះវស្សាយល់ណាចូលព្រះវស្សាព្រះធម្មតាលោកយមប្រទេសនៅសម្ពូតសាដកដល់ប្រសំដើម្បីចាំព្រះវស្សាអរិយកាលវិខែអរិយពេលវិខែនេះប្រសំបាននិមន្តទៅណាតែព្រះប្រាជ្ញូនៅក្នុងវត្តព្រះយន្តាចំណតាច់ព្រះវស្សាអរិយពេលវិខែដើម្បីបានអានសំចាំព្រះវស្សានឹងនឹងត្រង់ការអាថ័នតែនិយមពុទ្ធបរិស័ទពេញនិយមក្នុងព្រះពុទ្ធសាសនារបស់យើងយើងសូមញាតិញោមទាំងអស់ជ្រាបហើយមួយទៀតយើងកំពុងតែរៀបចំធ្វើរបងខាងមុខរបងខាងមុខនេះពីសាមញ្ញបានជាវចំឡងជាវដែកជាវគ្រោះខ្សាច់ពីរួចមកអស់ហើយដាក់នៅខាងមុខនៅទីជាងមកចាប់ដើមធ្វើការងារហ្នឹងចឹងហើយញឹកញោមពុទ្ធសាសនាជ្រាបសូមជ្រាបបន្ថែមទៀតហើយញឹកញោមណាដែលមិនទាន់បានចូលបន់ចាំចូលបន់ប្រសាងរបងវត្តក៏សូមតាមវិធីជ្រះថ្លាណាចាំស្ដាំទីនោះyou
លោកតំបងអង្គលីគ្រូមាសការចំពោះចំបីនៃបត្រៃរតដោយមានបទបាលីក្នុងការសម្ដែងថាពុទ្ធោអេវរតនាកាលគឺប្រពន្ធមួយហមោអេវរតនាកាលគឺប្រធមមួយនិងសង្ឃោអេវរតនាកាលគឺប្រសពមួយអាត្រៃអ្នកដោយសេចក្តីគ្រប់នឹងសេចក្តីចាស់ថ្លាដល់ពុទ្ធពុទ្ធសំសំការបានបានឱកាសសូមរាត្រីគុំចំពោះព្រះអង្គគ្រូបច្ចារិកានៃវត្តជូតនារាបរិយោគដោយសេចក្តីគ្រប់គ្រងសេចក្តីជ្រះថ្លាដោយបិតាសំនឹងបានឱកាសសូមការថ្វាយគុំចំពោះព្រះអង្គគ្រូចារិកាដែលបានមកក្នុងមេគុណលោកអំពីទីក្រុងរតឃ្លីនមានព្រះអង្គបានប្រទេសហើយសូមមកសក្ការចំពោះព្រះអង្គគ្រូដែលបានមកក្នុងអំពីវត្តធម្មគុសនារាមទីក្រុងរតរតអៃឡង់សារ៉ាដំរីតាមសេចក្តីគ្រប់គ្រងសេចក្តីជ្រះថ្លាផងដែរនឹងបានឱកាសសូមចម្រើនពរចំពោះញាតិញោមសាធុសាស្ត្ររបស់ស្រីប្រុសជាពិសេសអិរាបតីសម័យទៀតពិធីបុណ្យគ្រូដែលជាប្រធានគឺមានញោមបាសិកាសូសៅសូសៅសលៀបសូសៅលៀបសូសៅលៀបព្រមទាំងបុត្រធីតាកូនចៅទាំងអស់ទាំងអស់ទទួលចាំតែភ្លេចឈ្មោះញោមហើយផងអរផងអញ្ចឹងទៅក៏អាចពិសេសជាខ្លាំងណាស់ថ្ងៃនេះហើយច្រើនពរចំពោះយកធានចាគណៈកម្មការប្រព័ន្ធសាស្ត្រទាំងអស់ដែលបានមកដូចជួយជួយរួមហើយថ្ងៃនេះក៏កម្មវិធីដែលប្រព្រឹត្តទៅដូចជាសម្លេងគឺខុសប្លែកច្រើនទៀតគឺនៅក្នុងថ្ងៃនេះគឺថ្ងៃបងសៅពីកើតក្នុងខែទុតិយាសាទឆ្នាំចសក្រិតសពុទ្ធសករាជ2562ត្រូវនៅថ្ងៃទី5ខែកក្កដាឆ្នាំ2018ដោយនៅក្នុងរមណីយដ្ឋាននៃវត្តជូតនារាមបរិយោគក្រុងញូវយ៉កសហរដ្ឋអាមេរិកនេះ
ញាតិញោមពុទ្ធបរិស័ទជាពិសេសក្រោមបតីដល់សម្ដោះករណាតិគុណបងប្អូនគ្រូចារិកាក៏ដូចជាញោមធានចារណកម្មការរបស់ជើងវត្តទូតតារាបរិយទុយកក៏បានឯកភាពឲ្យហើយញោមស្រីសូសានៀបបងប្រុសតាបតិតាកូនចៅរបស់បាទពេញនៅបនកុសលហើយឈ្មោះថាបនចម្អានបជនបច្ច័យ4និងកតាញូក៏ដូចជាមានសង្ឃេតាតកថាទានចំក្រោយនេះគឺកសមួយផ្នែកឬឡែកដល់វិបាកវិញ្ញាណខណ្ឌនៃពុទ្ធបការីជនទាំងឡាយដែលមានមេត្តាបៃតាចិត្តអូនចិត្តាកុមាររបស់ខ្លួនដែលបានអ្នកលោកនេះទៅកាន់លោកខាងមុខហើយយ៉ាងក្នុងពេលវេលាឱកាសនេះខ្ញុំនឹងបណ្ដាអាភិបាលនឹងសម្ដែងសូមខន្តីជាស្រ័យអំពីសម្ដេចអង្គគ្រូដែលជាប្របីដាសំក៏ដូចជាប្រសងគ្រូព្រះអង្គព្រមទាំងញាតិញោមទាំងអស់ក្រៃទៅអង្គខ្ញុំគុណាអាត្មាសម្ដែងទៅឲ្យមានការនឹងនោះយ៉ាងណាសូមខន្តីអធិស្ឋានសូមប្រគេនពរនិងចម្រើនពរសត្វពេញរាយៈនិវរណថាងការដែលធ្វើនបតនមស្ការមកតេកតបីនៃការពីរៀងរាំងវិជានៅហើយយ៉ាងត្រៃទាំងឡាយទាំងពួងតែបានកើតឡើងឬថាបរំនឹងកើតមានដល់កណ្ណាប្រគុណម្ចាស់ញាតិញោមពុទ្ធបរិស័ទលោកអេតេនសៃទេវេនៈសិរីវុតិហំកុសលបទាកសុំសិរីសុស្ដីជ័យមង្គលវិលសុខគ្រប់ប្រការប្រគិនបកណ្ណាប្រគុណម្ចាស់ញាតិញោមពុទ្ធបរិស័ទទាំងអស់កសុំឲ្យបានជួបប្រសពទៅនឹងសេចក្តីសុខសេចក្តីចម្រើនគ្រប់ទិនទេវារាត្រីកំបីគ្លៀបคลายទៅជាបការៈដល់តៃឡោយអិតោបរាំងធម្មទេសនាងរតិសាមីបន្តពីតៃនឹងពីបទសមាសកានេះទៅតម្រូវឲ្យអង្គខ្ញុំមកណាអាត្មានឹងបានឱកាសសង្ខិតសង្ខេបចងក្រងនៅមេត្តាធម៌មកសំដែងប្រទានចៃជូនដល់ញាតិញោមពុទ្ធបរិស័ទទាំងអស់ដែលមានប្រវត្តិមានវត្តមាននៅក្នុងរមណីយដ្ឋាននេះដោយការគូទៅទាំងពេលវេលាផលសាធវោហើយសាធុសត្វបរោះទាំងឡាយទាំងកម្មវិធីនេះក៏មិនផ្លែកអ្វីដូចកម្មវិធីសពមួយដងក៏ប៉ុន្តែអ្វីដែលផ្លែកចម្លែកនោះគឺថាទឹកចិត្តសទ្ធាព្រះថ្លារបស់អិត្រាធិបតីសម័យទានប្រធានបំអីធ្វើទៅហើយចេះតែថែមហើយបត់នឹងថែមរហូតទៅណាហើយអាម៉ាហ្នឹងមកនិមន្តមកមួយយប់ពីរថ្ងៃនេះអត់ចង់និមន្តទៅវិញទេខ្ញុំថាខ្ញុំចេះតែថែមរហូតទេសច្ចៈថែមថែមថែមហើយដល់ទៅប្រសងព្រះអង្គប្រទានព្រះបរិទ្ធហ្នឹងស្មានដែរឃើញដែរខ្ញុំដល់ទៅព្រឹកមិញហ្នឹងគ្រូចារតិកាថែមព្រះបរិទ្ធព្រឹកឡើងទៀតហើយខ្ញុំហើយបត់នឹងបានបន់ច្រើនណាស់ចំពេញសម្បត្តិប្រជជនហ្នឹងគឺញោមសប្បាយចិត្តញោមត្រេកអរញោមជ្រះថ្លាមែនទេញោមបើហើយស្មាស្ដាប់មិញហ្នឹងគឺញោមសូសាលៀបខអូដើមកបន្តិចភ័យបន្តិចអរបន្តិចឲ្យបោះចង់ហូរទៅផ្លែដោយសារអីដោយសាររំភើបចិត្តហ្នឹងគឺឃើញកូនចៅទាំងអស់របស់ញោមក៏ដូចជាភ្ញៀវកិត្តិយសបាទនិមន្តជើងចូលរួមហ្នឹងគឺគាត់សប្បាយដល់ទៅសប្បាយមនុស្សយើងណាបែកគ្នាក៏យំដល់ពេលទៅជួបគ្នាក៏យំដែរណាក៏ប៉ុន្តែដល់ទៅជួបគ្នាយំរំភើបហ្នឹងអួតដើមកោខោទៅភ្នែកហើយដល់ទៅអញ្ចឹងទៅគឺសប្បាយចាស់ខ្លាពេកបានចាត់ចែង
ក្រោមការអនុញ្ញាតពីព្រះអង្គគ្រូចារ្យការសំគ្រូព្រះអង្គឲ្យសម្ដែងវិធរទេសនារហូតដល់ពីរដងគ្រប់ខ្ញុំសម្ដែងវិធរពីរដងគ្រប់នឹងភ័យអភ័យអស្មោះញោមផងបានញោមកត់ថាឯងអង្គមុនមកពីឆ្ងាយសម្ដែងនេះតឯងសង់នៅទីនេះច្រើនមិនគន់គន់ផងដែរខ្ញុំបានស្មានសំខាន់តែជាស្អីដោយប្រតិព្រះអង្គគ្រូចារ្យការផងដោយញោមម្ចាស់សទ្ធារតនានិមន្តផងអញ្ចឹងទៅអញ្ចឹងសម្ដែងរហោពេលវេលាគ្រានេះគឺតាតឹងតឹងកិច្ចជាបានប្រជុំតែជំនាញសកត់ធ្ងន់ទៅលើបច្ច័យ4ហើយយើងធ្វើកិច្ចជំនាញប្រជុំហ្នឹងគឺចង់បានឲ្យអាយុវែងមែនទេញាតិញោមណាកូនចៅធ្វើជូនអ្នកម្ដាយជូនជីដូនហ្នឹងមានន័យថាចង់ឲ្យអ្នកម្ដាយចង់ឲ្យជីដូនចង់ឲ្យបងហ្នឹងមាននៅប្រជុំមានន័យថាគឺអាយុនឹងវែងអញ្ចឹងដើម្បីឲ្យបានអាយុវែងប្រពុតជាម្ចាស់លោកទ្រង់ប្រកាសត្រាស់សម្ដែងឲ្យប្រព្រឹត្តទៅតាមធម៌មិនថាចង់បានអាយុវែងបុគ្គលឯណាសពសត្វឯណាឬមួយក៏ប្រាថ្នាចង់បាននៅអាយុវែងដូចគ្នាក៏ប៉ុន្តែអ្វីដែលយើងចង់បានគឺយើងត្រូវប្រព្រឹត្តទៅតាមធម៌ហើយញោមតាំងឯចៅលួចគេទៅចង់បានសុខចង់មានចង់បានណាបុគ្គលអ្នកធ្វើបុណ្យក៏ចង់បានសុខចង់មានចង់បានក៏ប៉ុន្តែអ្វីដែលបានមកគឺចៅលួចគេបានសុខឯងអត់ទេណាហើយបានទ្រព្យសម្បត្តិហ្នឹងក៏ក្តៅកាហាយអញ្ចឹងទៅក៏ប៉ុន្តែបើញាតិញោមធ្វើបន់អស់ទ្រព្យមែនក៏ប៉ុន្តែចិត្តនឹងត្រជាក់សบายឯងស្ដាយឯងអត់ទេហើយបើអត់ស្ដាយល្អញោមតែស្ដាយហ្នឹងវិញមកណាស្ដាយហ្នឹងវិញមកដូចជាតាមនៅសាយថៃក្តីអបតកៈសិទ្ធិក្តីណាដែលជាបុគ្គលដែលមួយជាពិសេសអបតកៈសិទ្ធិសិទ្ធិមានកូនធ្វើបន់ឲ្យស្ដាយយកបើទៅស្ដាយអញ្ចឹងមិនថាបានបន់ទេដល់តែបានបន់វាពិបាកចាយយកកលេខមួយរបស់តែឆ្ងាញ់ឆ្ងាញ់ហ្នឹងទទួលទានដល់កើតទៅស្ដាយមិនហ៊ានចាយវាចំអៃទេខ្លាចអស់នៅតបធន់ខ្លាចអស់នៅលុយកាក់ទទួលទានបានតែកលេខ2ណាទឹកជ្រូកជាគ្រូ2អីចឹងទៅណាអញ្ចឹងគឺយើងខំរកមកធ្វើអីយល់ណាអញ្ចឹងកាលណាបើយើងស្ដាយអញ្ចឹងគឺបានប៉ុនមកក៏ស្ដាយដូចគ្នាតែបញ្ញាបាបាធ្វើប៉ុនដោយទឹះតរដោយសេចក្តីមិនចេះខ្លាខ្ញុំធ្វើប៉ុនទៅដោយការទឹះចិត្តដោយសេចក្តីទឹះតរមិនបានមានចិត្តជាសធាដូចញោមម្ចាស់ផ្ដើមទានប្រធានប៉ុនថ្ងៃនេះដល់តែបានអាននេះសងមកយ៉ាងម៉េចញោមបញ្ចៈគឺ5បាបៈនឹងបាបមានន័យថាមានរូបសម្បត្តិនឹងគឺអាក្រក់5យ៉ាងມັນអាចធ្វើយមថ្ងៃនេះទេអញ្ចឹងពីផ្នែកពីច្រមុះពីត្រចៀកពីមុខពីមាត់នឹងខុសទាំងអស់យើងខុសត្រង់ទេទាំងអស់ផ្នែកត្រូវដាក់ត្រង់នឹងដូចជាយើងដាក់ខុសកន្លែងតែច្រមុះត្រូវដាក់ចំប្រឡោះផ្នែកទៅដាក់ខុសកន្លែងទៅមាត់ត្រូវដាក់ឲ្យចំត្រង់ច្រមុះនឹងដាក់ខុសកន្លែងទៅនឹងគឺដល់អាចធ្វើបន់ហើយគឺមានការស្ដាយធ្វើបន់ទៅដោយការក្តៅកាហាយធ្វើបន់ទៅដោយសេចក្តីទើសតបានផ្លាយដីស្អិតមួយដុំទៅគេនៅប្របីទីកពុទ្ធកាលនោះក៏ប៉ុន្តែដល់ទៅអំណាចនៃផលទាននោះបានជាអក្យមហេសីរបស់ព្រះជាណាអញ្ចឹងយើងតែនេះធ្វើបន់អត់ស្ដាយយើងដែរយើងអត់ទេដោយសេចក្តីជ្រះថ្លាហើយធ្វើបន់ថ្ងៃនេះគឺដោយការជ្រះថ្លាទៅទៀតយើងធ្វើបន់ចំខែភ្លឺលើមែនទេខ្ញុំពីការធ្វើមកឃើញប៉ុណ្ណឹងនៅតិចតែប៉ុន្តែបានពលិគិសនីយោ
បាទបានពូម៉ែអញ្ជើញក៏ប៉ុន្តែអ្វីដែលភ្លឺហ្នឹងគឺប្រពុតជាម្ចាស់ព្រះអង្គត្រាស់ថាយើងធ្វើបន់តនអ្នកបវៀនគុណរបស់យើងនៅមានបច្ចុប្បន្នអ្នកយើងធ្វើបន់តនខែភ្លឺហ្នឹងមានន័យថាភ្លឺចំពោះនៅពេលដែលលោកអ្នកបវៀនគុណរបស់យើងនោះលោកនៅបច្ចុប្បន្នមានយុគរស់នៅលោកអាចមើលឃើញលោកអាចទទួលបានលោកអាចស្ដាប់បានអាហ្នឹងគឺធ្វើបន់តនខែភ្លឺបរានអាចារ្យលោកលើកជាសុភាសិតថាធ្វើបន់ឲ្យតាមខែភ្លឺកុំចាំគាត់ឈឺស្លាប់មរណាទើបនាំបងប្អូនមកវេបានិតគុណរូបាអាត្មាគាត់ធ្វើបន់ដូច្នោះហៅថាខែងងឹតការនៅជីវិតមិនមានមាត់ដល់ទៅពេលស្លាប់ហើយបាននិតគាត់យកធៀបដាក់វត្តឲ្យស្ដាប់ផងការម្ដាយឪពុកមហោបានកូនចៅប្រមាណមន្ត្រីអងយកបាយរំដំសម្លងដោយទឹកចិត្តត្រៃអងបូជាចំពោះលោកអ្នកមានគុណឡើយកូនមួយចំនួនញាតិញោមពុទ្ធបរិស័ទការលោកឪពុកអ្នកម្ដាយរស់រៀនមានជីវិតទទួលទានបានហូបបានមិនចៃរវល់មិនទៅអើពើដល់តែមេត្តាបីតាស្លាប់ទៅបាននាំគ្នាយំសោកអាឡោះអាឡ័យបោខ្លួនណែខ្ញុំអត់ប្រញាប់ទេរឿងដែលសំខាន់ដូចជាបទធីតាប្រុសស្រីរបស់ញោមសូសាងលៀបថ្ងៃនេះគឺធ្វើបន់តាន់ខែភ្លឺនឹងមានន័យថាលោកអ្នកដ៏មានគុណរបស់យើងនៅមានប្រជញ្ញណាពីព្រោះថាកុំឲ្យគេថាកុំឲ្យចាញ់មាន់ណាញោមខ្ញុំស្គាល់មាន់ឯងស្គាល់អ្ហាគាត់ថាស្គាល់មាន់ទៀតមកជួបសំដែងគេថាកុំឲ្យចាញ់មាន់ហើយមានញោមអាចារ្យមកគាត់ទួលរងបញ្ញាឯងគាត់ថាមើលតិគុណតិគុណទេសនាយូរហើយតែខ្ញុំកណ្ដាចង់ដឹងរងបញ្ញាមួយតិគុណតែតែមិនគួរប្រស្នាសួរថយទៅសួរប្រស្នាគាត់ថាតិគុណមនុស្សនឹងមន់ខុសគ្នាអីខ្ញុំខុសគ្នាអីទៅខុសខុសហ៎ត្រាមនុស្សមានធម្មសញ្ញាមន់អត់ធម្មសញ្ញាមែនទេឡើងមកស្លាប់យ៉ាងដែរគាត់ថាគាត់ថាតិគុណអត់មកទៀតគុណមកទៀតមកឆ្លើយខុសទៀតពីគុណអាត្មាថាមនុស្សមានមាត់មាត់មានចពុះគាត់ថាអត់តន់ត្រូវអាត្មាមនុស្សមានដៃងាត់មានស្លាបគាត់ថាតន់ត្រូវទៀតមនុស្សមានជើងងាត់មានខ្នើយអត់ត្រូវទៀតអត់ត្រូវចំនួនឲ្យគាត់ចង់បានតើទៅអញ្ចឹងតាំងគាត់ថាមិនខ្ញុំអាត្មាថាមើលខ្ញុំថាមិនខុសគ្នាមិនគាត់ថាមនុស្សនឹងមាត់ខុសគ្នាត្រង់អង្គពីគុណមាត់ទោះបីមានកូនប្រមាណក៏ដោយតាមិនថា3មិនថា5មិនថា10ពីម្ដាយទៅកូនផ្ញើជ័យមានដល់តែមនុស្សមានកូនយកផ្ញើជ័យមានមែនទេខ្ញុំបែបហ្នឹងខ្ញុំខ្លាចអត់ផ្ញើទេតែឃើញមាន់យកកូនទៅផ្ញើជ័យហ្នឹងអត់ហើយអត់ទេអូប៉ុន្តែមនុស្សមានកូនយកផ្ញើជ័យថាបើផ្ញើមិនពីព្រោះថាធ្វើការខ្ញុំមិនបន្ទោសទេនឹងយើងពិចារណាត្រឹមនេះបាទមិនបងគ្រូចារិកាមានធរណិកាអញ្ចឹងទៀតយកបាទអញ្ចឹងកុំឲ្យចាញ់មន់ណាយកបាទមន់មានកូនអត់យកផ្ញើយាយវាទេក៏ប៉ុន្តែមនុស្សមានកូនផ្ញើយាយវាផ្ញើក៏ផ្ញើទៅចោលយកក៏ប៉ុន្តែយើងមានឱកាសហើយធ្វើយ៉ាងណាខែមន់សន្តរដូវដូចជាពិធីចូលព្រះសាអីដូចក៏អង្គគ្រូមានធរណិកាអញ្ចឹងគឺយើងបានឱកាសជូនគាត់មកវត្តឬក៏វិកានអីយ៉ាងទៅក៏ជូនគាត់មកវត្តដើម្បីបានពេញបំកសលអានឹងអត់ចាញ់មន់ទេដល់តែម៉ែឪពុកមកបាងអានឹងយ៉ាប់ចាញ់មន់ណាយល់ទេបងប្អូនតែបទទេតារបស់ខ្ញុំចូលសាលារៀនថ្ងៃនេះគឺ
បាទមិនចាញ់មន់គឺល្អជាងមន់ឆ្ងាយព្រមមានការឯកភាពស្រស់ស្រួលគ្នាហើយបានពេញនៅបន់កសលថ្ងៃនេះអញ្ចឹងពីព្រោះថាមានដាបៃតារបស់យើងនោះគឺជាព្រះគឺជាព្រះអរហន្តទៀតទៅគឺជាព្រះអរហន្តរបស់កូនប្រុសស្រីអញ្ចឹងបានជាសុភាសិតក៏ដូចជាពាក្យទៅលើកឡើងខ្ញុំគេថាពិចារណាមើលដូចជាសមហេតុសមផលមកគេដែរគេថាព្រះដែលសบายនៅនឹងកកហើយខ្ញុំគំថាអាត្មាថាឲ្យយល់ទៅណាបានពិចារណាហើយព្រះដែលចិត្តល្អនៅក្នុងព្រះវិហារដល់ទៅព្រះដែលវេទនានៅក្នុងប្របត់ឬស្គាល់ប្របត់ទេចូលខាងក្រោយខ្លងទៅខាងនេះក៏មានដែរហើយដល់ព្រះដែលកំសត់ណៃណាយល់ថាកំសត់នៅវត្តមិនកំសត់ទេខ្ញុំព្រះនៅវត្តទៅនៅលើផ្ទះព្រះទំសក់នៅលើផ្ទះអាមិនបានគេលើកឡើងអញ្ចឹងព្រះបានសុបាយនៅកកញោមព្រោះថាស្រឡាញ់ព្រះចង់ឲ្យព្រះជួយអញ្ចឹងទៅដល់ស្រឡាញ់ខ្លាំងពេកតាមឲ្យព្រះជួយថែរក្សាអញ្ចឹងដាក់តាមកកដាក់តាមបានអត់ខុសទេក៏ប៉ុន្តែខុសត្រង់ចំណុចបន្តិចដល់ទៅតាមវិធីនៅស្រុកនេះណាសុបាយពេកពេលខ្លះវិកម្មសៅរ៍អាទិត្យហ្នឹងព្រះប្រាប់ទៅទៅ disco ដែរទៅ party ដែរបើទៅទៅមិនអស់ប្រាក់ຕົកទៅញោមបាយទៀតប្រាក់ហ្នឹងលោតឲ្យកឆាយមិនបន្តដែរទៅប្រាក់ទៅសុបាយដែរមិនថាឲ្យញោមហ្នឹងតែយើងពិចារណាបើយើងស្រឡាញ់ប្រាក់បើទៅកន្លែងអញ្ចឹងយើងបោះຕົកសិនណាញោមណាអាប្រាក់ហ្នឹងទៅព្រោះថាព្រះអង្គបានប្រាក់ដល់នៅប្រសពតែញពុទ្ធលះបងអស់ហើយដល់ទៅប៉ុន្តែពេលខ្លះយើងភ្លេចខ្លួនយើងភ្លេចខ្លួនអញ្ចឹងទៅយកព្រះទៅសុបាយក្លោកឲ្យបែកយើងព្រះនឹងបកឲ្យកឆេងទៅតាមហ្នឹងហើយនឹងព្រះសុបាយនៅកកដល់ទៅព្រះចិត្តល្អនៅក្នុងព្រះវិហារញោមណាកើតទុកញោមណាបាត់ស្វាមីក៏មកខ្វាយគុំព្រះញោមណាបាត់ប្រពន្ធមកខ្វាយគុំព្រះញោមណាកូនមិនប្រកបក្លងធေါ်ក៏មកខ្វាយគុំព្រះសັບសួរទូព្រះតាមយ៉ាងតាមបានលោកស្ដាប់យូរទៀតអើយព្រះអង្គហើយព្រះអង្គស្វាមីខ្ញុំព្រះអង្គមិនប្រកបដោយខក្តីភក្តីមិនប្រកបដោយខពិបាកក្នុងការទូមានកូនមិនប្រកបដោយខយ៉ាងនេះយ៉ាងនោះមកកំអោចំអែប្រាព្រះទូព្រះឲ្យព្រះជួយក៏ប៉ុន្តែប្រពន្ធនៅតែត្រង់ញញឹមញោមប្រពន្ធបាក់តែមកនៅតែត្រង់ញញឹមទោះបីញោមទូរឿងល្អរឿងអាក្រក់មិនដឹងទៅត្រង់ញញឹមមានប្រតិប្រដោះមេត្តាកម្មាមហាទិគុណចំពោះសាសអញ្ចឹងព្រះចិត្តល្អនៅក្នុងព្រះវិហារញោមញោមចង់ទូរឿងល្អរឿងអាក្រក់ទៅព្រះអង្គនៅតែស្មើប្រតិទឹកប្រភពមកនៅតែញញឹមដោយព្រះអង្គយើងអញ្ចឹងទេព្រះអង្គយើងទៀតដោយព្រះអង្គយើងអញ្ចឹងណាណែគឺនៅតែប្រភពនឹងនៅតែញញឹមញោមណាកើតទុកមកទូព្រះអង្គក៏ព្រះអង្គនៅតែប៉ុណ្ណឹងញោមណាសบายប្រតិសบายចិត្តនៅតែប៉ុណ្ណឹងគឺព្រះចិត្តល្អនៅក្នុងព្រះវិហារដល់ទៅព្រះវេទនានៅក្នុងប្របត់ប្របត់នឹងគឺបត់ចុះបត់ឡើងទៅមូលញោមអាស្រុកនេះអត់ឯស្មានលើស្រុកខ្លួនឯងនៅខាងស្រុកស្រីសន្ធោខេត្តកំពង់ចាមមានញោមនៅខាងកំពង់ចាមមានកំពង់ចាមហ្នឹងអត់មានផងមានមួយហើយខ្ញុំណាអរគុណណាស់ខ្ញុំតើខាងកំពង់ចាមទីពិសេសស្រុកអាត្មាហ្នឹងទីខ្លះគេខ្ជិលទៅប្រាក់ដាក់លើផ្ទះខ្ញុំតាំងពេលមានបំទានមានរវល់ឡើងគេទៅខ្ចីប្រាក់នៅវត្តខ្ចីលោក
ចៃប្រវត្តិទៅពេលខ្លះមិនប្រើអ្នកធំទៅប្រើក្មេងឲ្យតូចអាយុមិនទាន់ដល់ឆ្នាំផងតោះតែគេមូចុះមូឡាក្មេងលីមួយទៅអូខ្ញុំតំងពេលណាស់ហ្នឹងពេលតែមានប្រាក់តែមួយបើថាម៉េចបានធ្វើអញ្ចឹងគេថាលីឲ្យរួចពួកឯងមិនអូអញ្ចឹងទៅអូប្រាក់អូប្រាក់ហ្នឹងប្រវត្តិទៅហើយខ្លះទៀតដាក់នៅចង្អើកងហ្នឹងជិះម៉ូតូរត់ថយធ្លុបប្រអប់ហ្នឹងនៅក្នុងប្រវត្តិហ្នឹងមានតែណាមូចុះមូឡាហ្នឹងអត់បានសង់អត់បានអីព្រះវេទនានៅក្នុងប្រវត្តិទំទុះដល់ទៅព្រះកំសត់ខ្ញុំថានៅវត្តនៅវត្តកំសត់មែនពេលខ្លះខ្ញុំអត់មកនៅតែព្រះអង្គតែឯងកំសត់ដែរប៉ុន្តែទីនេះມັນកំសត់ទេញាតិញោមទៅបីកំសត់មួយព្រះអង្គក៏ប៉ុន្តែញាតិញោមជឿក្នុងច្រើនតាមអញ្ចឹងដោយអាត្មាសម្ដែងវិយុមិញហ្នឹងខ្ញុំតហៅថាការបដិបត្តិជាខែរសានៅពុទ្ធបដិបត្តិមានន័យថាប្រសង់យើងកុំកសាងតែវត្តយើងត្រូវកសាងប្រសង់ផងយើងណាស់ដឹងសុខទុក្ខប្រសង់ជាពិសេសរដូវកាលចូលព្រះវស្សាអីហើយញោមណាមានសធាជាខ្លាបានមកទៅប្រវល់ណាក៏ជាបច្ច័យគួរឲ្យសម្ដាប់ព្រះអង្គអញ្ចឹងទៅហ្នឹងគឺមានន័យថាយើងថែរក្សានៅពុទ្ធបដិបត្តិថែរក្សានៅប្រសង់ហើយអញ្ចឹងព្រះដែលកំសត់មួយទៀតសំខាន់គឺនៅលើផ្ទះអាមិនបានជាអាត្មាលើកឡើងអញ្ចឹងព្រះដែលកំសត់នៅលើផ្ទះហ្នឹងបានទទួលព្រះអីញោមព្រះរស់មានន័យថាព្រះមេត្តាព្រះបីបីតាមែនទេញោមព្រះពុទ្ធជាម្ចាស់ព្រះអង្គលោកប្រសិទ្ធនាមនៅនាមមេត្តាបីតាហ្នឹងនឹងតម្កើងនាមមេត្តាបីតាគង់គូណាស់ថាឧបោភិជេតេព្រមៀបឧបតិវិបពីចក្រយាអាហរិយតិចប្រវិចំតិលោកឲ្យនាមប្រសិទ្ធនាមមេត្តាបីតាហ្នឹងគឺជាព្រះព្រំញោមហើយយើងពីដើមគឺស្គាល់តែព្រះព្រំនៅក្នុងព្រះវិហារព្រំមុខ4នៅលើរំលងចែកដៃក៏ប៉ុន្តែប្រពន្ធបានប្រសិទ្ធនាមនាមមេត្តាបៃតាហ្នឹងគឺជាព្រះព្រំព្រះព្រំហ្នឹងកောင်းចំណិចរកមាននៅព្រំវិហារធរមានធរសង្កហធរក្តីមានន័យថាប្រកបដោយមេត្តាករុណាមុទិតាអបេក្ខាមានមេត្តាមានការរកអានចំពោះតូនតរណាមានសេចក្តីអាណិតអសោមុខតាមានចិត្តតូនតុនបេខាមានចិត្តជាកណ្ដាលមិនតូនមិនអសោមិនអសោទោះបីកូនធ្វើល្អក្តីធ្វើអាក្រក់ក្តីមានតាបីតាតែងតែជួយអបរំនាំផ្លូវបង្ហាញនៅផ្លូវល្អឲ្យកូននឹងឯងតាំងនៅក្នុងកុសលធម៌អញ្ចឹងបានគេប្រពុតប្រសិទ្ធនាមមានតាបីតាថាជាព្រះព្រំនឹងឯងហើយអញ្ចឹងខ្មែរលើកនៅចំណុចដែលថាមានតាបីតានឹងឯងគឺជាព្រះដ៏កំសត់ដ៏វេទនានៅលើផ្ទះនឹងយ៉ាងម៉េចពេលខ្លះញោមឲ្យមានតាបីតាចិញ្ចឹមកូនប្រុសកូនស្រី10ក្តី12អ្នកក្តីរហូតដល់ខ្លះ6កំណត់អ្នកក្តីមានតាបីតាតែ2អ្នកចិញ្ចឹមរូបក៏ប៉ុន្តែពេលខ្លះមានតាបីតាមានវ័យវណ្ណៈការចាស់ជរាកូនប្រុសស្រីធំធាត់មានតាបីតាបានរៀបចំសំគមមានគូសកលស្វាមីភរិយាចែកដីទ្រព្យសម្បត្តិដល់កូនដល់តែកូនគេមានក្រុមគ្រួសារទឹកទៅដំណើរឆ្ងាយអស់ទៅដល់ទៅអញ្ចឹងយាយតាហ្នឹងទៅពីអ្នកលើផ្ទះខ្ញុំពេលខ្លះបាយក៏មិនដឹងឯណាទឹកក៏មិនដឹងឯណាវ័យវត្តនីការឡានក៏បើកកើតអីក៏តក៏ទៅបង្កើតអញ្ចឹងវេទនាឯងខ្ញុំកំសត់ឯងនៅតែស្វិតជើងតាពីអ្នកលើផ្ទះហ្នឹងទៅហ្នឹងហើយបាយទឹកក៏មិនដឹងឯណាដល់អញ្ចឹងទៅកំសត់ណាស់ខ្ញុំអញ្ចឹងយើងក៏បីកូនចៅប្រុសស្រីទាំងអស់ណាស់មិនតែកូនចៅរបស់ខ្ញុំសូសៅរៀនទេគឺយើងក៏បីនិតរណិតមេត្តាបៃតាដូចជាព្រះអង្គគ្រូបានមាន
តែថាមានកថាអប់រំពីខាងដើមរឿយរឿយឲ្យកូនចៅប្រុសស្រីនឹងមានការគោរពបរិបត្តិដឹងគុណចំពោះព្រះតាបិតាអញ្ចឹងការដែលយើងធ្វើបុណ្យនឹងរំលែកការនឹងសេចក្តីសុខយើង